បន្ទាប់ពីបានរត់ឡើងទៅលើភ្នំពេលនោះឪពុកម្ដាយរបស់លោកគូយ៉ាតគឺជាឪពុកឈើនិងម្ដាយវឿនគាត់បានកូនយូររបៀបនេះគាត់ក៏បានដើរឡើងទៅរនឹងលើភ្នំតែតំបងនេះគឺគាត់មិនទាន់បានឡើងទៅលើភ្នំទេគឺគាត់ដើរទៅចូលអ្នកភូមិនៅស្រុកសិនថាតើបានឃើញកូនគាត់នឹងមកតាមផ្លូវហ្នឹងអត់ ដសាតែកូន��ាត់ហ្នឹងគឺខឹង��ាត់ដែល��ាត់បានវាយទៅលើកូន��ាត់ហើយពេលហ្នឹងអ្នកភូមិអ្នកស្រុកគេបានប្រាប់ថាគេអត់បានឃើញលោកគ្រូនឹងទេលោកគ្រូយាយមិនដឹងថាមកទីណាទៅទីណាទេគឺគេមិនដឹងទាល់តែសោះហើយបន្ទាប់လာមកហ្នឹងដសាតែដារោកូនមួយថ្ងៃហើយមិនឃើញរបៀបនេះ��ាត់រត់តែមានការលំបាកទៀតដែល��ាត់ខ្វល់ខ្វាយយ៉ាងខ្លាំងហ្នឹងណា មកទន្ទੂក្រោឡើងមកមានបងប្រុសម្នាក់ដែលគាត់បានចូលទៅក្នុងព្រៃហើយពេលហ្នឹងគាត់បានឃើញលោកគ្រូយ៉ាហ្នឹងគឺរត់ឡើងទៅលើព្រៃពេលហ្នឹងគាត់មកប្រាប់ទៅដល់មដែលឪពុករបស់លោកគ្រូយ៉ាហ្នឹងតែម្ដងពេលគាត់មកហ្នឹងថាលោកពូឈឿនខ្ញុំបានឃើញកូនលោកពូណាលោកគ្រូយ៉ាហ្នឹងគឺបានឡើងទៅលើភ្នំហើយឡើងត្រហេបត្រហបតែម្ដងដោយដាយគាត់ហ្នឹងបានជួយទឹកភ្នែកដែលកំពុងតែហោស្រក់ តាមមានរឿងអ្វីមិនមែនបានជាកូនគ្រូយាទាំងគាត់ឡើងទៅលើភ្នំពេលហ្នឹងក៏ឪពុកឈើនឹងបាននិយាយប្រ ਾਬ ទៅកាន់ក្មួយហ្នឹងថាឲ្យក្មួយហើយក្មួយមិនដឹងជាផលបွန်ឬក៏ផលកាមរបស់អ៊ំទេអ៊ំមិនណាខំបង្កើតកូនមកដល់ឃើញថាកូនហ្នឹងគឺមានការយកចិត្តទុកដាក់ណាស់នៅលើរឿងប្រធောនៅរឿងបွန်និងបាបតែពេលដែលបានចូលទៅបូហើយ ពូស្មានតាកែនឹងជេះដឹងរឿងបនបាបហើយតែមិនដឹងអីបាយជាចូលទៅបុះនឹងបាយជាសាងកម្មទៅវិញកូនរបស់ពូនោះណោះបានឲ្យពូនោះហ្នឹងគឺសាងបានប្រកម្មធំណាស់ដោយសារតែឲ្យពូហ្នឹងបានយកចង្ហាន់យកទៅប្រកែនប្រសងដែលនៅក្នុងវត្តហើយចង្ហាន់ទាំងអស់នោះសិតសឹងទៅជាចង្ហាន់ដែលបានដាក់អាគមនៅខាងក្នុងគឺធ្វើអំពើអាបធ្មប់ទៅកាន់ប្រសងມັນគួរថាអ៊ីចឹងសោះគួយហើយ ហើយពេលហ្នឹងក៏មួយហ្នឹងបាននិយាយប្រាប់ទៅដល់អ៊ំជឿនថាឲ្យជឿណាថាឡៅនេះគឺធ្វើមិនទេមនុស្សយើងនេនាមួយក៏ធ្លាប់តែប្រព្រឹត្តខុសទៅដែរដូច្នេះហើយបើសិនជាមិនមាននេនាកើតអីទេក៏វាមិនស្អីដែរសុំពូសុំអ៊ំទៅហៅកូនបងអ៊ំមកដែលនៅក្នុងលើភ្នំណាឃើញរត់ឡើងទៅហេបទៅហប់ណាបន្ទាប់ឡើងមកហ្នឹងគាត់ក៏បានអកូនទៅកានបរោះនឹងតាមដងតែជិះគួយហ្នឹងគឺឲ្យគាត់មក អាន얘ជាមួយប្រពន្ធគាត់ថាប្រពន្ធអើយឥឡូវនេះកូនយើងនឹងលើថាឡើងទៅលើភ្នំហើយហើយអ្នកដែលឃើញនេះគឺក្មួយដែលបានឡើងទៅអស់ហ្នឹងអញ្ចឹងហើយយើងគួរតែអនុវត្តព្រះឡើងទៅលើភ្នំទៅអីដើម្បីបានទៅជួបកូនយើងហើយຫາកូនយើងត្រឡប់មកវិញហើយប្រពន្ធគាត់ហ្នឹងក៏ថាមិនអីទេអញ្ចឹងឲ្យឡើងទៅຫາទៅទុកឲ្យខ្ញុំនៅក្រោមដោយសារតែគាត់គឺឡើងទៅលើភ្នំមិនប៉ិនប្រសព របៀបនេះក៏គាត់ក៏បានអឺរបងប្អូនអ្នកស្រុកដែលនៅក្នុងស្រុកភូមិរបស់គាត់ណាដោយអ្នកខ្លះគឺនិយាយព្រៃអញ្ចឹងទៅហើយពេលហ្នឹងណាក៏គាត់បានដឹងថាមានព្រានព្រៃរឿងចំណាស់ម្នាក់២នាក់ដែលនៅក្នុងស្រុកភូមិរបស់គាត់ពេលហ្នឹងគាត់ក៏បានចូលទៅសួរព្រានព្រៃហ្នឹងតែម្ដងថាអ៊ំម៉ាយអ៊ំសូមអ៊ំមកជួយខ្ញុំបន្តិចបានទេហើយអ៊ំយកប្រមាណអ៊ំគិតតម្លៃមក មកខ្ញុំចង់ឲ្យអ៊ុំហ្នឹងគឺជូនខ្ញុំឡើងទៅក្នុងប្រៃដើម្បីស្វែងរកគោលរបស់ខ្ញុំនៅឈ្មោះថៃវ៉ាត់ហ្នឹងដាសាថៃវ៉ាត់ហ្នឹងគឺបានខឹងខ្ញុំដាសាតែខ្ញុំបានវាយវាដូច្នេះហើយវាបានរត់ឡើងទៅលើភ្នំបាត់ទៅអស់រយៈពេល2ថ្ងៃ3ថ្ងៃហើយដែលខ្ញុំទន្ទឹងរង់ចាំវាចុះមកវិញតែដូចជារោងចាមខ្សោយអញ្ចឹងគឺវាមិនបានចុះមកវិញទេពេលហ្នឹងក៏ខាងប្រៀនប្រៃបានសួរទៅកាន់គាត់ថាហេតុអីបានជាវាយលោកគ្រូយាយ លោកគ្រូយាគាត់មានមនអាគមខាងបកកាយណាអញ្ចឹងហើយហេតុអីបានជាមានចម្កចម្លួចអញ្ចឹងទៅហើយក៏លោកអោឈឿនក៏បានប្រាប់ថាមកពីកូនគាត់ទេដែលជាអ្នកសាងបាបជាមួយក្នុងប្រសងដូច្នេះហើយគាត់ខឹងពេកគាត់ក៏បានលើកដៃវាយកូនសំបីតែមកកំភ្លៀងអញ្ចឹងទៅពេលហ្នឹងកូនខឹងកូនក៏បានរត់ទៅបន្ទាប់ឡើងមកហ្នឹងក៏ខាងអ៊ុំហ្នឹងដែលជាព្រៀនប្រៃហ្នឹង គាត់ក៏បាននិយាយថាអត់អីទេចាំគាត់ជូនឡើងទៅលើតែមុនជូនឡើងទៅលើហ្នឹងដោយសារតែភ្នំហ្នឹងគឺជាភ្នំដែលគេកានផងបើយើងឡើងត្រឹមតវត្តហ្នឹងវាមិនស្អីទេតែបើយើងទៅហោះពីវត្តវត្តហ្នឹងទៀតប្រកបណាស់ប្រកបជាមានអ្នកកានឬក៏អរុគអ្នកតាឬក៏ព្រៃខ្លានិងខ្លាអ្នកតាចឹងដូច្នេះហើយមុននឹងឡើងទៅខ្ញុំចាំចង់រៀបសំភារៈខ្លះខ្លះដើម្បីឡើងទៅលើហ្នឹង ហើយពេលហ្នឹងគាត់គាត់បានប្រាប់ទៅកាន់បងប្អូនគាត់ដែរជីព្រៀនប្រៃដូចគ្នាហើយបងប្អូនហ្នឹងគាត់ឡាវទៅជាមួយគាត់ដោយសារតែគាត់ហ្នឹងគឺរៀងចំណាស់តិចទៅហើយហើយบ่មានអាចសានអនក្រហើយគឺគាត់មិនមានកម្លាំងកំហែងដូចបួនទៀតទេគាត់បានតពឹងពោរអព្រៀនប្រៃដតៃទៀតដែលធ្លាប់ឡើងទៅលើភ្នំកាលពីជំនាន់ជំនាន់មុនគាត់ហ្នឹងពេលហ្នឹងគាត់រអបានព្រៀនប្រៃម្នាក់ទៀតគឺអញ្ចឹងបាន2អ្នក បន្ទាប់ឡើងមកគាត់ក៏បានប្រាប់ទៅដល់ឪជ្រឿនណាថាឥឡូវហ្នឹងគាត់បានគ្នាពីរនាក់ហើយដែលជិះព្រានប្រៃដូច្នេះហើយសូមឲ្យឪជ្រឿនហ្នឹងគឺចាំតែមួយថ្ងៃទៀតគាត់នឹងរៀបចំសំភារៈដើម្បីចូលទៅក្នុងប្រៃហើយដូច្នេះហើយឪពុកជ្រឿនហ្នឹងនរដសារតានិកកូនដសារតាចង់កូនត្រឡប់មកវិញគឺគឺតក់ក្ដោះតែម្ដងគឺធ្វើយ៉ាងម៉េចក៏ឲ្យចង់ឲ្យតកូនបានត្រឡប់មកវិញ បន្ទាប់ពីថ្ងៃលិចម្ដងលង់ក៏មកដាយរបស់ខាងญาតហ្នឹងបាននិយាយជាមួយនឹងប្ដីគាត់ថាអាយអើយអាយបាសិនជាបានឃើញកូនយើងណាកុំទៅឆ្លួសកុំទៅតែងនឹងវាធ្វើឲ្យវិញមកសម្រោវិញមកឲ្យវាបានចូលមកដល់ផ្ទះវិញទៅហើយចាំយើងបដាយបដាវិញទៅតាមក្រោយទៀតណាឯងឯងកុំឃើញភ្លាមវៃភ្លាមដូចយ៉ាងទៀនហើយពេលហ្នឹងឲ្យឈឿនក៏គាត់បាននិយាយទៅកាន់ប្រពន្ធវិញថាមិនអីទេអូនយើងមានតែកូនប្រុសតែមួយផង អញ្ចឹងហើយបើវាខុសខូចខលយើងនឹងបដារវាបន្តទៀតលុះដល់ព្រឹកឡើងមកដល់ពេលហ្នឹងក៏បានរៀបចំខ្លួនជាស្អាតហើយបានដើរឈ្មោះសម្ដៅទៅកាន់ផ្ទះព្រៀនព្រៃចាស់ហ្នឹងពេលទៅដល់ផ្ទះព្រៀនព្រៃចាស់ហ្នឹងក៏បានឃើញគ្នាពីរនាក់ដែលជាព្រៀនព្រៃបានរៀបចំខ្លួនយ៉ាងស្អាតមានដូចជាព្រួយស្នាធ្នូកំបាត់អូថាវហើយនិងគ្រឿងសំខាន់សំខាន់ផ្សេងទៀតដែរ ហើយអ្វីដែលសំខាន់នោះគឺឃើញនៅលើស្មារបស់គាត់គឺមានចងកន្សែងក្រហមហើយនៅលើក្បាលរបស់គាត់គឺចងកន្សែងក្រហមដោយមានជាយរនៅខាងក្នុងនោះផងដែរហើយបន្ទាប់ឡើងមកគាត់ក៏បាននោមគ្នាឡើងទៅលើភ្នំនៅខាងពេញហ្នឹងតែឡើងទៅលើភ្នំហ្នឹងក៏មិនមែនទៅតែ3នាក់នោះដែរដោយទៅគ្នាចំនួន5នាក់ដែលមានកូនក្មួយរបស់អោឈឿនហ្នឹងទៅ2នាក់ទៀតផងដែរ ដោះឆ្នេះគឺ5ညឡើងទៅលើភ្នំនឹងតែម្ដងបន្ទាប់ពីឡើងត َهُ ោះវត្តបន្តិចពេលហ្នឹងក៏ខាងប្រិញ្ញប្រិយនឹងបានប្រាប់ត្អោះរបស់គ្នាថាឥឡូវនេះយើងចូលទៅដល់ប្រិយមួយដែលយើងមិនធ្លាប់បានទៅទេដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នានេះគឺប្រយ័ត្នប្រយែងនឹងខ្លួនឯងហើយពេលហ្នឹងក៏នាំគ្នាដើរបណ្ដាលស្រែកហូបណ្ដាលដើរបណ្ដាលស្រែកហូបណ្ដាលទៅខ្លាច់កូនរបស់គាត់នឹងបានលឺហើយត្រឡប់មករកគាត់វិញបន្ទាប់ឡើងមកគាត់បានចូលទៅដល់ប្រិយជ្រៅបន្តិច គាត់គាត់ឆាយមុនអកុមគៀថារបស់គាត់ដើម្បីចងទៅក្នុងប្រៃទាំងអស់ហ្នឹងតែម្ដងគាត់ទៅថាមុនអកុមគៀថារបស់គាត់នោះគឺគាត់ខានប្រើយូខាយូឆ្នាំមកហើយដូច្នេះហើយការភ្លេចភ្លែមិនតិចបន្តួចហ្នឹងវាជាការធម្មតាទេដល់គាត់សោតបណ្ដើអញ្ចឹងគាត់ថាអឺភ្លេចបាត់ហើយអាហ្នឹងសោតຫມិចទេហើយក៏ចាប់ដើមនឹកឃើញសោតបន្តតទៀតជាងទៅដល់ទៅពេលសោតបានមក clear ទេអឺអា clear ហ្នឹងគេតຫມិចទេអាហ្នឹងទៅមើលគេតຫມិច ហើយដល់ពេលចាប់ដាល់បន្តិចទៅក៏នឹកឃើញហើយក៏ចូលបន្តទៀតរហូតចូលបានដល់តែគ្រប់ចំនួនអញ្ចឹងបានអាចារ្យចាងក៏តែងតពូលហ្នឹងគាត់ថារបស់ណាក៏ដោយបើយើងមិនប្រើក៏វាមិនថ្មីដែរតើតែយើងប្រើដូចជាថ្មីដូចជាយើងធ្វើតែទិញសម្ភារៈយកមកប្រើអញ្ចឹងយើងទិញកំបិតយកមកកាប់អោសហើយពេលដែលយើងទិញមកហ្នឹងគឺយើងបានកាប់អោសមកសាឬក៏ពីសាហើយๆដូច្នេះហើយពេលដែលយើងអត់មានអោស គឺយើងអត់បានកាត់នោះទេគឺយើងຕົកវាចោលបន្ទាប់ពីຕົកវាចោលអញ្ចឹងមួយថ្ងៃពីរថ្ងៃវាអត់ជ្រេះទេបងប្អូនណាតែបើយើងຕົកវាหาថ្ងៃหาខ្យល់หาភ្លៀងតារយៈពេលតែមួយខែទេកបិតនឹងនឹងខ្ល้ายទៅជាជ្រេះហើយដូច្នេះហើយតាល់តែយើងប្រើទៅកបិតនឹងវាថ្មីអញ្ចឹងដូចជាមុនអាគមគៀថាដែលយើងរៀនសត្វថ្ងៃនេះបើមិនជាយើងមិនរំលឹកនឹកកូនហើយក៏មិនបានប្រើឲ្យជាក់លក្ខណ៍ ប្រកាសជាបងប្អូននឹងទន្ទឹងខុសហើយដនសាតែមនអាគមនៃមួយណាមួយសិតសឹងតែប្រហាក់ប្រហែលនឹងគ្នាហើយបងប្អូនមិនសោតទេបងប្អូនគឺរឡៃរត់មាត់ដូចយើងសោតមេ2អញ្ចឹងពីម្ដងពី22ដង422ដង6អញ្ចឹង តែបើសិនជាបងប្អូនខានសោតមេ២រយៈពេល1ឆ្នាំទៅ3ឆ្នាំតើបងប្អូនសោតបានដូចចឹងទៀតទេប្រកបណាបងប្អូនគឺមិនអាយសោតឲ្យបានរត់ម៉ត់ដូច្នេះទេបន្ទាប់ឡើងមកពេលដែលគាត់បានសោចរុដដល់ហើយពេលហ្នឹងគាត់បានរើសដីដុំចំនួន4ដុំដោយយកមកកាន់នឹងដៃហើយគេរើសត្រឹមតែដុំគ្រោះទេតែគាត់នឹងគឺរើសដុំដីដុំប៉៉ាន់ប៉ាន់ក៏ដែរតែម្ដងហើយអ្វីដែលជាពិសេសនោះគឺគាត់ បានធ្វើមកពីផ្ទះតែម្ដងគឺគាត់មិនរើសនៅក្នុងព្រៃណាគឺគាត់រើសមកពីផ្ទះតែម្ដងដោយគាត់ពូតដីហ្នឹងគឺប្រពន្ធប៉ិនកដែរចំនួន4ដុំហើយគាត់បានផ្សែបសុនមនអាគមាធារបស់គាត់ហើយគាត់កវាត់ទៅគ្រប់ទឹះយ៉ាងទៅពេលដែលកវាត់ទៅគ្រប់ទឹះរួយរលហើយគាត់ក៏បានឡើងទៅលើភ្នំនឹងតែម្ដងគាត់ឡើងទៅបណ្ដើគាត់សោតបណ្ដើរីឯឪពុកឈឺហ្នឹងហានឹងបងប្អូនគេទាំងអស់គ្នានឹងក៏បានស្រ័យហោហៅទៅកัน គ tola to de ូญาតគូญาតគូญาតណ້ອຍណាគូญาតចេញមកពួកខ្ញុំត្រឡប់មករកគូญาតហើយតើគូญาតនៅទីនេះទេត្រឡប់មកហើយដើរទៅលោហតរហូតតទៅដល់ថ្ងៃត្រង់ពេលថ្ងៃត្រង់ហ្នឹងកំនងគ្នាសម្រាប់ហូបបាយបន្តិចដោយសារតែบ้านបាយហ្នឹងយកមកពីផ្ទះបន្ទាប់ពីបានសម្រាងរួយរលហើយកំនងក៏វាមកពុលបាយក៏បានដេកទៅពេលទៅបានដេកត្រាប់តែភ្ញាក់ឡើងមកគឺរឿងល្ងាចបាត់ទៅហើយ ដូច្នេះហើយក៏បន្តដំណើរតមុខទៀតដើម្បីស្វែងរកលោកគ្រូយាដឹងដោយមិនដឹងតម្រុយមកពីខាងណានោះទេថាតណាតណីទេគឺដាល់តែម្ដងហើយពេលដែលដើរដើរត្រូវគឺចូលទៅក្នុងប្រៃជ្រៅដែលប្រៃដាក់គេម្ល៉េះបានបន្តពេលទៅដល់ចូលទៅក្នុងប្រៃរបៀបនេះក៏ស្រាប់តែមានអារម្មណ៍ថាដូចជាអត់សោស្រួលហើយមានអារម្មណ៍ថាស្រៀវស្រាញនឹងក្បាល ដល់ពេលអញ្ចឹងហើយលោកគ្រូនឹងក៏បានប្រាប់តើកានអ្នកទាំងអស់គ្នាថាដើរនៅក្នុងនេះគឺប្រយ័តប្រយែងណាដោយសារតែនៅក្នុងព្រៃនេះវាពេលថ្ងៃសោះហើយដៃបានទីជាត្រជាស្រឹបដូចជាទឹកអញ្ចឹងអញ្ចឹងពេលដែលដើរតមុខហ្នឹងហើយពេលដែលដើរដើរហ្នឹងក៏បានភញទៅលើសัตว์ផ្សេងផ្សេងដែលសัตว์ហ្នឹងគឺប្លែកហើយសัตว์ហ្នឹងគឺអត់ខ្លាចនឹងមនុស្សទេសัตว์ហ្នឹងណាពេលដែលឃើញមនុស្សចូលតូនដោយជាមើលទៅប្លែកដោយថាដោយភ يو ទេសចរដើរមើលអញ្ចឹងណា ហើយក៏បានគេពង្រហឺទៅក៏បានត្រ ot ទាំងទៅពេលហ្នឹងក៏ខាងព្រៀមប្រៃគេគុំកន្លែងនឹងຕົកមុនទៅហើយថាបើមិនជាវែកក្រោយគាត់នឹងឡាវមកខាងហ្នឹងដើម្បីដាក់អន្តរសັດនឹងសារសັດនឹងគឺមិនសូវខ្លាចពួកខ្លួនយ៉ាងទៅបើហាយគេដាក់បានបន្តពីដើមมันຕອນបានប្រមាណផងស្រាប់តែថ្ងៃហ្នឹងវារលចង់លិចបាត់ទៅហើយដល់ពេលថ្ងៃរលចង់លិចអញ្ចឹងអ្នកទាំងអស់គ្នានឹងក៏បាននាំគ្នាទៅនាំបាយហើយក៏នាំគ្នាដាក់អាងត្រីដែលបានយកមកពីផ្ទះហ្នឹង បន្ទាប់ពីបានហូបបាយរួចរាល់ហើយថ្ងៃក៏បានលិចពីទីខាងលិចទាំងដោយមន្សល់តែពលក្រហមឡើងឆ្អិនឆៅមួយចំណិតនៃផ្ទៃមេឃទោះជាបានចាំងមកមួយចំណិតហ្នឹងក៏វាបានយូរតែក៏វាលិចទៅបាត់ទៅនៅក្នុងព្រៃសោះតែដូចជាគេហ่าថាដូចជាក្នុងទឹកយ៉ាងគឺតិចស្រេបតែម្ដងពេលហ្នឹងថ្ងៃលិចភ្លៀងក៏យប់ភ្លៀងទៅដល់កលៃនោះ ហ <imit> ើយ <imit> ពេលហ្នឹងក៏ខាងមេប្រេងគេបានប្រាប់ថាខ្ញុំដើរនៅក្នុងព្រៃអស់រយៈពេលច្រើនឆ្នាំទៅហើយតែខ្ញុំមិនដាច់ជួបផ្ទះព្រៃណាដូចជាព្រៃហ្នឹងទេដូច្នេះហើយសូមអោយបងប្អូនទាំងអស់គ្នាណាគឺមានការប្រុងប្រយ័ត្នពេលហ្នឹងក៏ខាងព្រៃពីរនេះហ្នឹងក៏បានទៅនិយាយជាមួយគ្នាក៏បានសួរគ្នាជានេះគាត់ថាអ្ហែងធ្លាប់ដើរចូលមកក្នុងព្រៃហ្នឹងទេអ្ហាក្នុងព្រៃនេះយកមានអារម្មណ៍ថាដូចជាស្រៀវស្រៀវស្អឹងខ្នងហើយអ្ហែងធ្លាប់ចូលមកហ្នឹងតើឲ្យមានអារម្មណ៍យ៉ាងអត់ ហើយពេលហ្នឹងក៏ព្រៃប្រៃមួយទៀតបានថាខ្ញុំក៏មានអារម្មណ៍យ៉ាងដែរខ្ញុំតាំងពីដើមនៅក្នុងព្រៃមកខ្ញុំមិនដដែលមានអារម្មណ៍ស្រៀវស្រៀវខ្នងឬក៏ព្រឺសំបល់ក្បាលនោះទេអញ្ចឹងព្រៃនេះប្រកាសជាមានពួកប្រភេទអមនុស្សហើយដូច្នេះហើយយើងគួរត្នោបនេះឡើងទៅលើដ ாம் ជ្រើទៅឡើងទៅធ្វើកន្លែងអង្គុយធ្វើកន្លែងដេកនៅខាងលើដ ாம் ជ្រើដោយសារតែកន្លែងនេះគឺយើងវាមិនទុកចិត្តនោះទេ ទៅដល់ឡាមោះក៏បានដើរមកកានទាំង3នឹងហើយក៏បាននិយាយទៅប្រាប់អ្នកទាំង3នឹងថាឈើនើយឥឡូវនេះយើងសម្រាក់នៅទីនេះមកយុបខ្សែឡើងចាំយើងបន្តដំណើរទៅទៀតហើយឥឡូវនេះយើងឡើងទៅលើដើមឈើទាំងអស់គ្នាដើម្បីសម្រាក់ពេលហ្នឹងក៏ខាងអស់ឈើនោះបានសួរទៅកានបរិមប្រិយថាហើយចុះហេតុអីបានតម្លើងទៅលើដើមឈើអញ្ចឹងនៅក្រោមយើងដេកបានទេចាំបាច់អីឡើងទៅលើនោះទៅអី ចុះបាលឡើងតលើនឹងទៅហើយយើងកាន់មិនជាប់វាធ្លាក់មកក្រោមតើវាយ៉ាងម៉េចលោសាតគាត់នឹងគឺមិនចេះឡើងដើមជ្រើទេហើយគាត់នឹងក៏មិនបកកែនឹងខាងខ្ពួរដែរហើយពេលហ្នឹងក៏ខាងព្រៀមព្រៃចាស់ហ្នឹងគាត់បាននិយាយថាកលាយនេះគឺកលាយដែលគាត់មិនដែរបានស្គល់ទេហើយកលាយដែលស្គល់នឹងគឺដាហូវត្តទៅហើយដូច្នេះហើយធ្វើតាមគាត់ទៅបាលឡើង100ទេគាត់សុខចិត្តរុញគូតឲ្យឡើងទៅខាងលើទាំងអស់គ្នាដើម្បីឲ្យរួច ហើយពេលហ្នឹងណាក៏ដូចជាគាត់និយាយមែនគាត់ថាតែគាត់មិនចេះឡើងទេមិនចេះឡើងទេមួយមួយក៏បានរុញគូ ட் គាត់ពីខាងក្រោមរុញទៅជញ្ទៅរុញខាងខ្លាំងគាត់ប្រឹងខ្លាំងឡើងល ਹਾ ហែកហើយហ្នឹងទៅបានសម្លឹងទៅឃើញកវាយវាយនោះហ្នឹងហ្មងហើយពេលដែលឡើងទៅផុតជាងហើយហ្នឹងគាត់បាននិយាយសួរគ្នាទៅវិញទៅមកថាយ៉ាងចេះអើព្រៃប្រៃកៅព្រៃប្រៃហ្នឹងធ្លាប់ចូលមកក្នុងព្រៃហ្នឹងដែរតើហើយហើយហេតុអីបានជាមានអារម្មណ៍ថាដូចជាមិនសូវស្រួល ហើយព្រៀនប្រៃក៏តែងតែមានមនោកម្មជាប់ខ្លួនដែរហើយហើយនេះបានជាធ្វើមុខកលែងកលង់ចឹងហើយព្រៀនប្រៃចាស់ហ្នឹងក៏បាននិយាយទៅកាន់អូឈឿនថាខ្ញុំគឺជាព្រៀនប្រៃចាស់មែនតែព្រៀនប្រៃរបស់ខ្ញុំហ្នឹងចេះតែមនោកម្មធម្មតាតែបំណោះគឺមិនចេះមនោកម្មអូមអាមខ្លាំងដូចគេនោះទេដូច្នេះហើយបើសិនជាឃើញឲ្យវៃផ្លែកណានៅស្ងៀមយើងធ្វើមិនឃើញទៅកុំចង់ឬក៏កុំឆ្លើយតបនឹងអ្នកដែលបានសម្លឹងមកកាន់យើងហ្នឹងអី បន្ទាប់ពីភាសាគ្នានិយាយពីនេះពីនោះហੂੰចឹងទៅហើយកំនាំគ្នាសម្រាប់តែឪពុកឈឺនោះណាដនសារតែកគាត់គឺជាឪពុកមួយដែលស្រឡាញ់កូនគាត់ដូច្នេះហើយគឺគាត់សម្រាប់មលូនោះទេគាត់អង្គុយតែมองក្បាលជង្គង់នៅក្នុងលើមេឈើហ្នឹងហើយមានភ្លើងចន្លោះដែរនៅចំពោះមុខគាត់ហ្នឹងពេលហ្នឹងគាត់បានគិតនៅក្នុងចិត្តគាត់ថាអោកូនហើយកូនហើយតើអ្វីបានជាកូនហ៊ានដាច់ចិត្តម្ល៉េះហ៊ានរត់ចោលលោកឪ អឡោនេឪពុកស្្វាយរោគកូនហើយនៅក្នុងព្រៃតើកូននៅទីណាកូនបានសុខសบายដែរឬទេហើយកូននឹងមានអ្វីហូបនៅក្នុងព្រៃឪពុកបារម្ភនឹងកូនណាស់ឪពុកសូមបែកបន់ទៅដល់អរុករេតាអ្នកថែរសាស្ត្រនៅព្រឹកព្រៃទាំងអស់នេះសូមឲ្យកូននឹងគឺកើបោវ vih ជាឆ្ងាយពីសត្វចងរាយទាំងអស់សូមឲ្យកូនជួបតែសក្តីសុខសក្តីចម្រើនហើយពេលហ្នឹងក៏បានរៀបតែលួចហើយហ្នឹង រៀបថាតម្លាក់ខ្លួនដៃសាប់ថែឲ្យពេលនោះដូចជាមានអារម្មណ៍ថាព្រឺព្រឺជាអង្ខងហើយមានអារម្មណ៍ថាត្រជាត្រជាមិនទាន់ទាំងមានអារម្មណ៍អស់អារម្មណ៍ផងស្រាប់តែសម្លេងឆ្កាយប្រេងហ្នឹងចាប់ផ្ដើមលូឡើងលវើលវើតែម្ដងហើយលូនោះគឺលូនៅលើកំពូលភ្នំហើយឆ្កាយប្រេងលូយ៉ាងខ្លាំងខ្លាំងហើយលឺលឺអ្នកទាំងអស់គ្នាពេលទៅលឺឆ្កាយប្រេងយមរបៀបនេះក៏បាននាំខ្ញុំភ្នាក់អស់រលិញ ហ hey, pues ើយក៏បានសួរឪពុកជឿនថាអីហើយអត់តានបានដេកតិចអីស្មោនេះហើយពេលហ្នឹងក៏ពុកជឿនថាគាត់តាបានដេកទេគាត់នឹកទៅដល់កូនប្រុសរបស់គាត់ណាស់ដោយសារតែគាត់មានកូនប្រុសតែមួយទេហើយមិនមិនបានជាឲ្យស្កាយហ្នឹងលូគេលូម្ល៉េះមិនតទាំងស្កាយលូឲ្យស្រួលបួលផងស្រាប់តែសំឡេងខ្លាំងសាសំឡេងតិតុយយំដំណាគ្នាតែម្ដងហើយសំឡេងនេះហើយគឺជាសំឡេងដែលធ្វើឲ្យដឹងថាបន្តិចទៀត អ្នកទាំង5អ្នកនឹងប្រកាសជាជួបរឿងដឹកស្មារតីម្ដលហើយជួបរឿងអវ័យមួយដែលដឹកស្មារតីម្ដលបងប្អូនសាក់ទាយទៅមើលពេលហ្នឹងក៏បានអស្កែហ្នឹងនៅតលូហើយនឹងសំឡេងខ្លိုင်းស្រាក់នៅតែបន្តឡើងហើយពេលហ្នឹងគឺកលក្ខម៉ោង9:10បានទៅហើយត្រាប់តពេលហ្នឹងក៏បានសម្លឹងទៅកាន់ដើមឈើមួយហើយពេលហ្នឹងក៏ឃើញភ្លើងគឺច្រើនមែនទេនៅនឹងដើមឈើហ្នឹងណា គឺ lang khoat khwaeng ដូចជាគេដុតដាររោខ្មុំចឹងដោយមានម្នាក់បានសួរថាអ៊ុំៗលុះគេឡើងយកខ្មុំមានអ៊ុំអ្នកណាឡើងយកខ្មុំទងយប់ចឹងហើយភ្លើងឡើងភ្លើងចេកចាចមានកំហរមានសអញ្ចឹងហើយអ្នកណាគេអីមកយកខ្មុំតាំងពីយប់អត់ខ្លាចទេអីហេប្រៃច្រោលត្រណៈនេះហ៊ានឡើងមកយកខ្មុំទៀតពេលហ្នឹងក៏មានតនញីរុបព័មផងស្រាប់តែភ្លើងហោះវូបចេញពីហ្នឹងទៅហើយហោះក្បែរអ្នកទាំង5អ្នកនៅតែម្ដង network ឲ្យអ្នកតੰប្រាំម្នាក់ហ្នឹងគឺបានដឹងច្បាស់ថាមិនមែនភ្លើងគេឡាមមកយកខ្មុំទេគឺជាភ្លើងរបស់ព្រីយឬក៏ជារបស់លោកតាមានអ៊ុំអ៊ុំចាចាស់ឬក៏អោណាគាត់ដឹងហើយថាអាភ្លើងពណ៌ណាដែលជាភ្លើងលោកតាហើយអាភ្លើងពណ៌ណាដែលជាភ្លើងខ្មោចនោះប្រកាសជាគាត់ស្គាល់ច្បាស់ជាងខ្ញុំទៅទៀតហើយបន្ទាប់ឡើងមកភ្លើងហោះចេញត្បတ်អញ្ចឹងទៅស្រាប់តែឆ្កែនឹងរត់តលូខ្លាំងជាងមុនបន្តិចទៀត ហើយពេលហ្នឹងណាក៏គាត់បានសម្លឹងទៅកាន់ដើមឈើមួយដែលនៅមិនឆ្ងាយពីគាត់ពេលនោះគឺរៀបខែពេញបរមីផងខែរះឡើងមូលកន្លងកន្លងធ្វើឲ្យមើលឃើញទៅកាន់ដើមឈើនឹងដើមឈើផ្សេងៗដែលនៅនឹងលើខ្ពស់ខ្ពស់ដោយពួកគាត់ទាំងអស់គ្នាគឺបាននៅលើដើមឈើខ្ពស់អញ្ចឹងក៏គាត់បានឃើញហើយ តបឡើងមកគាត់ក៏បានសម្លឹងសម្លឹងទៅហើយក៏ចាប់តែលើសម្លេង lang xao xao ដែលជាសម្លេងបំពេរកូនឲ្យដេកនៅលើដ ாம் ជើពេលដែលលើរបៀបនេះអ៊ុំឈឿនក៏គាត់បានសួរទៅកាន់ព្រៀនប្រេចះថាព្រៀនប្រៃតើលោកគឺជាសម្លេងអ្វីហើយសម្លេងនឹងជាសម្លេងមកពីខាងណាហេតុអីបានជាសម្លេងនេះលើតែខ្សាវៗម្លេះប្រហែលជានៅឆ្ងាយពីយើងហើយ ពេលនោះព្រៀនប្រីក៏បានប្រាប់ទៅកាន់អ៊ំជឿនឹងថាឲ្យជឿថាជាសំឡេងនោះมันមិនមែនជាសំឡេងមនុស្សទេហើយសំឡេងនេះគឺជាសំឡេងព្រាយដែលកំពុងតែបំពេកូនរបស់យើងដូច្នេះហើយសូមកុំស្ដាប់ឲ្យសោះយើងធ្វើដូចជាមិនឮទៅបើចេញធ្វើជាលឺណាបន្តិចទៀតនោះសំឡេងនៅនៅក្បែរយើងទៅក្បែរយើងទៅហើយដូច្នេះហើយសូមកុំធ្វើឮឲ្យសោះតែទោះជាយ៉ាងណាក្តីក៏អពុកឈឺនឹងណាស់ ក៏គាត់នៅតែតទួយសួរតទួយសួរថាតើសំឡេងនឹងកាលណាឈប់ហើយសំឡេងនឹងដូចហេតុអីបានជានកាកកាហិកកជាគាត់ម្លេះហើយកំពុងតែសួរសួរនឹងស្រាប់តែគាត់បានឃើញនៅខាងមុខរបស់គាត់ដោយគាត់លៃហៀនីយអវ័យទាំងអស់ដោយសារតែគាត់បានឃើញព្រីយកំពុងតែបីកូនហើយអណ្ដែតនៅលើផ្ទៃវិហាតែម្ដងនៅបានអណ្ដែតមកគឺមកជួបអ្នកទាំង5នាក់នឹង ពេលដែលអ្នកទាំង5អ្នកនឹងឃើញសឹងដល់អ្នកទាំងអស់គ្នារបៀបនេះក៏មានការអភ័យឲ្យក៏បានស្រែកថាវិញ្ញាណវិញ្ញាណវិញ្ញាណមកលងខ្ញុំហើយវិញ្ញាណមកលងខ្ញុំ ហើយពេលនឹងပြានចាស់នឹងក៏បានស្រាយតប្រាវិញថាសូមធ្វើចិត្តឲ្យបានស្ងប់កុំធ្វើចិត្តខ្លាចវាឲ្យសោះបើមិនជាយើងខ្លាចវាវាប្រកັດជានឹងធ្វើបាបយើងដូច្នេះហើយပြានប្រាស់នឹងក៏ចាប់ដើមលោកដហើយចូលទៅក្នុងថងយាមរបស់គាត់ហើយគាត់បានទាយអង្គមកពីក្នុងថងយាមហើយគាត់បានសោតមុនមកគុំគៀថាគាត់ណា សូមរំលឹកនឹកគុណដល់លោកគ្រូបាអាចារ្យគ្រូបាជាយដែលជាគ្រូបង្រៀនបង្រៀនមន្តគុំនៃខ្ញុំសូមមកខ្ញុំ40មន្តគុំគិតថារបស់ខ្ញុំពេលណាយកអង្គនេះបាយទៅលើព្រីនេះសូមឲ្យព្រីនឹងបាត់រលាយពីមុខខ្ញុំតទៅនេះបន្ទាប់ឡើងមកក៏គាត់ក៏បានសូត្ររហូតតតែ7ចប់ គាត់កបាចអង្គសិលឹងទៅលើខាងព្រៃហ្នឹងតើព្រៃហ្នឹងពេលដែលបានត្រូវអង្គសិលដូច្នេះហើយក៏បានឈឺចុកចាប់ហើយក៏បានស្រែកងោយ៉ាងអាណៃអធំហើយក៏បានរលេះបាត់ពីមុខគាត់អ៊ីចឹងតើបន្ទាប់ឡើងមកអ្នកទាំង4នាក់ហ្នឹងបានថាអូតាមពិតលោកគ្រូពិតជាមានស្នាដាយមែនគឺថាមនុស្សយើងណាគេថាមិននិយាយមិននិយាយតែពេលដែលនិយាយហើយគឺគ្មានឯណាអាចនិយាយឈ្នះនោះទេមិនមែនដូចជាការប្រកែកយកតែឈ្នះហ្នឹងណា អ៊ុំនៅនឹងស្រុកខ្ញុំមួយដែលខ្ញុំត្រូវគាត់ហៅថាអ៊ុំៗតែគាត់គឺអត់ចេះអសរបានច្បាស់នោះទេគឺចេះលើខ្ញុំតែបន្តិចតែប៉ុណ្ណោះរសារតែខ្ញុំមិនសូវជាអសរហើយបើសិនជាការបកែកណានៅក្នុងស្រុកភូមិខ្ញុំបើសិនជាមានអ្នកបកែកឈ្នាក់គាត់ទាំងគាត់មិនដឹងអីសោះហ្នឹងក៏គាត់ថាដឹងដែរ ដូចជាមានឧបទ្ទហេតុមួយនៅពីខាងหน้าចឹងដល់យើងនិយាយតែគ្នាយើងសោះតែគាត់មកលูก bmod ដល់ដូចជាគាត់នៅក្នុងហាតការនឹងពឹតៗតែម្ដងសំបីតែឈ្មោះអ្នកដែលរងគ្រោះនឹងក៏គាត់ហៅឡើងក្រលិកៗឡើង4 5ឈ្មោះរហូតតទៅអញ្ចឹងហើយគឺថាអ្នកមិនដឹងក៏ប្រឹងប្រកាយដែរដល់ពេលអញ្ចឹងហើយណាដល់តែថ្ងៃមួយដែលជាថ្ងៃដែលគាត់មានបញ្ហា ពេលហ្នឹងគឺគាត់និយាយមិនចេញតែម្ដងគាត់បានប៉ឹងពោឲ្យគេនិយាយហើយអ្នកណានិយាយឲ្យគាត់បើគាត់ខ្លួនគាត់មិននិយាយផងហ្នឹងដូច្នេះហើយណាដូចចាស់ៗគេបានបោលថាបើសិនជាចេះយើងក៏គំធ្វើចេះតែបើសិនជាយើងមិនចេះសោះយើងកំប្រឹងធ្វើចេះវិញយើងមិនអាចធ្វើប្រឹងទេល្ងងវាល្អជាងបើសិនជាយើងធ្វើល្ងងក៏គ្មានអ្នកណាថាយើងនឹងជាអ្នកចេះដែរបងប្អូនណា ហើយអ្នកដែលចាំតឈរមើលចាំតអង្គុយមើលហ្នឹងអ្នកហ្នឹងមិនព្រោះចេះខ្លាំងជាងអ្នកដែលឡើងមកបងរៀនហ្នឹងផងដោយសារតែគេខ្ជិលទី1គេខ្ជិលនិយាយទី2គេខ្ជិលកាបកស្រាយដូច្នេះគឺគេមិនខ្វល់ទេហើយក្នុងសាច់រឿងនេះដែរណាដល់ពេលដឹងថាលោកតាហ្នឹងខ្លាំងបកការយើងទៅក៏អោឈឿនថានិយាយចឹងលោកតាខ្លាំងជាងកូនខ្ញុំទៀតកូនខ្ញុំហ្នឹងគឺចេះតែធម្មតាទេគឺមិនចេះមុនអង្គមិនដេញខ្មោចប្រេងហ្នឹងទេ ហើយពេលហ្នឹងក៏គាត់ថាមិនទេគាត់ប្រ້າງហ្នឹងយូរឆ្នាំទៅហើយតែមានតែមុនអកុមនឹងទេដែលមកតាមខ្លួនបើគាត់ហ្នឹងហើយពេលហ្នឹងក៏គាត់បានបង្ហាញរបស់សាសិតជាច្រើននៅក្នុងថងយាមរបស់គាត់មានដូចជាខ្នាយតាន់ចង្កោមខ្លាសក់កណ្ដាញ់ហើយនឹងកងជុំជាដើមហើយកងជុំហ្នឹងគឺពិសីណាគាត់ថានេះសិតសឹងទៅជារបស់សាសិតរបស់ខ្មែរយើង ហើយរបស់នេះហើយដែលអាចឃុំគ្រងឲ្យយើងហ្នឹងរួយរលឬក៏អាចរួយរស់ពីខាងវិញ្ញាណចិងរាយទាំងពូកហ្នឹងបន្ទាប់ឡើងមកក៏បានចំណុំគ្នារហូតតតែផ្កាយព្រឹករះបន្ទាប់ពីផ្កាយព្រឹករះនឹងហើយណាពេលហ្នឹងក៏បានដឹងថាអូវាជិតភ្លឺហើយមួយសន្ទុះក្រោយឡើងមកដល់ព្រះអាទិត្យចាប់ផ្ដើមរះបំភ្លឺโลกសារយាថ្មីវិញ រូបបាក់សាបាស្ៃអម្រឹគីអមរគីសັດលមូននិងសັດចតបាតទាំងអស់គឺនាំគ្នាចេញពីសំបុកចេញពីកន្លែងខ្លួនដើម្បីទៅស្វែងរកចំណីអាហារនៅកន្លែងដែលខ្លួនធ្លាប់ទៅរស់ហ្នឹងដល់ឡាមកគាត់ក៏បានចោះមួយសាទៀតគាត់ក៏បានមកដល់ដីគាត់ក៏នាំគ្នាបរិភពរីករលហើយក៏នាំគ្នាដ่าរកកូនគាត់ទៀតទៅដល់ស្រ័យថាកូនญาតកូនญาតពេលទៅដ่าរអាចទៅក៏រអត់បានឃើញតម្រូវអ្វីទាល់តែសោះ ដូច្នេះហើយក៏បានសម្រាប់ចិត្តថាបើសិនជាយើងចូលទៅក្នុងប្រៃជ្រៅបន្តិចទៀតប្រកបណាស់មិនដឹងថាវានៅចូលឬក៏មិនចូលក្នុងប្រៃជ្រៅទេប្រហែលជាវានៅនឹងរយៈតែប៉ុណ្ណោះឬហើយក៏នាំគ្នាដាំបាយចឹងហូបទៅហើយក៏បានសម្រាប់បន្តិចមកបន្ទាប់ពីសម្រានឹងណាក៏បាននិយាយថាបើសិនជាថ្ងៃនេះយើងអាចបានជួបដំរុយអីទេយើងគួតែត្រឡប់ទៅផ្ទះវិញទៅដោយសារតែឥឡូវនេះ គឺយើងរមមិនឃើញផងតានៅបន្តធ្វើអ្វីទៀតហើយពេលហ្នឹងក៏បានដើរដើររបន្តិចទៀតណាថាតអូគាត់ហ្នឹងគឺចង់ឲ្យឃើញកូនឆាប់ឆាប់តបឡើងមកហ្នឹងគឺបានដាច់ហ្នឹងក៏បានឃើញអោរបស់កូនគាត់ហ្នឹងដែលនៅពួកដាច់និងបលាពេលដែលគាត់ឃើញរបៀបនេះអោឈឹងថាខ្ញុំឃើញហើយខ្ញុំឃើញហើយថាឃើញអីឃើញកូនមិនមែនថាមិនមែនទេបានឃើញអោកូនខ្ញុំដែលបានរហែកនៅទីនេះ ដូចនេះហើយកូនខ្ញុំនឹងនៅក្បែរនេះទេអញ្ចឹងហើយសូមឲ្យលោកតាហ្នឹងជួយដាក់រអបន្តិចទៀតទៅកូនខ្ញុំទៅមួយថ្ងៃពីណាទេនេះគឺជាអាវពេលដែលវារត់ជិះពីផ្ទះបន្ទាប់ឡើងមកក៏នាំខ្ញុំគ្នាដើរលុកលុយរោបាទទៅពេញហ្នឹងមកឲ្យនាំខ្ញុំគ្នាស្រែកលើភ្នំនោះគឺស្រៃ lang <Sanly> ខ្ទល់តែម្ដង ពីមកខាងទៅមកខាងគឺស្រ័យដូចជាយើងនិយាយធម្មតានឹងចឹងបងប្អូនអ្នកដែលធ្លាប់ឡើងភ្នំប្រកបជាអាចដឹងឲ្យការស្រ័យហៅពីខ្នងភ្នំមួយទៅខ្នងភ្នំមួយគឺស្រ័យលឺឡើងខ្ទល់តែម្ដងហើយក៏គ្មានលឺសម្លេងឆ្លើយតបមកវិញពេលហ្នឹងក៏ក៏បានដើរមកសន្ទុះមកក៏ដល់ថ្ងៃល្ងាចលំមំ ហើយពេលហ្នឹងគាត់ក៏បានសម្រាកតែសម្រាកហ្នឹងគឺគាត់បានឡើងទៅលើដ ாம் ជ្រើទីដែរដោយសារតើកន្លែងនេះគាត់មកស្គាល់មកទៅឡើងទៅលើដ ாம் ជ្រើអញ្ចឹងពេលទៅយប់ឡើងមកដល់គាត់បានឃើញឃើញមានមនុស្សម្នាក់មកអង្គុយក្រោមដើមជ្រើដែលគាត់កំពុងតែអង្គុយគ្នា5នាក់ហ្នឹងហើយពេលហ្នឹងគាត់បានសម្លឹងទៅគាត់សួរថាអាណាគេអង្គុយក្រោមដើមហ្នឹងហើយពេលហ្នឹងក៏គាត់បានលឺសូរទៅថាខ្ញុំទេគាត់លឺខ្ញុំទេក៏ឪពុកជ្រើបានប្រាប់ថា អាយ៉ all, ាត់អាយ៉ាត់អាយ៉ាត់អូនអាយ៉ាត់អាយ៉ាត់អូនលើដើមឈើទេក្រាន់តលើអញ្ចឹងហើយក៏យ៉ាត់ហ្នឹងក៏មិនចង់ឲ្យអូននឹងឃើញក៏បានរត់ចេញទៅទីនោះហើយពុកឈើហ្នឹងក៏បានចុះពីលើដើមឈើមក lang ប្រញាប់ប្រញាប់ រົດទៅតាមកូនតាមផ្លែនតែម្ដងដោយគ្មានបាននឹកឃើញថានៅក្នុងព្រៃដែលកួតមិនស្គាល់នោះទេរីឯព្រានព្រៃចាស់ហើយនិងព្រានព្រៃហើយនិងបងប្អូនពីរនាក់ទៀតក៏បាននាំគ្នារត់ឡាងត្រងហើយគ្នាទៅជាមួយគ្នាដើម្បីថាបើសិនជាមានបញ្ហាអីយើងចេះជួយគ្នាតែពេលដល់ក៏បានរត់ទៅនោះក៏បានបាត់អង្គឈឿននឹងទៅបាទអោឈឿនគឺបានរត់តាមកូនគាត់នោះគឺក ாய் បាត់ត្នែងបាត់ត្នោបាត់ត្នែងបាត់ត្នោហើយវានឹងក៏បានវង្វេងគ្នានៅក្នុងពេលនោះតែម្ដង ហើយគាត់ក៏រកកូនគាត់មិនឃើញហើយគាត់ក៏រកលោកគ្រូចាស់ហ្នឹងក៏មិនឃើញដែរដូច្នេះហើយធ្វើគាត់ឲ្យគាត់ហ្នឹងឡើងភ័យនៅក្នុងភ្នំហ្នឹងហើយបន្ទាប់ឡើងមកដល់សារតែគាត់ហ្នឹងគឺដឹងថាពេលយប់ឡើងត្រូវតលាំងលើដើមឈើគាត់បានឡើងទៅលើដើមឈើដល់ធំមួយទូជាគាត់ឡើងមិនរួចក៏គាត់នៅប្រវេប្រវាឡើងដែរឡើងដាច់រត់ត្រង់ហោះហើយបងប្អូនណាដែលធ្លាប់ឡើងដើមធ្នោតហើយឡើងឆ្លប់ឡើងតែមិនអីទេតែបើសិនជាយើងខានឡើងណា ការ lavar មួយខែពីរខែហ្នឹងលូសាបងប្អូន lavar ដាមត្រោតមកគឺរលាត់ត្រូងលོ་ហ្នឹងហើយជាពិសេសនោះគឺអ្នកដោះក្បាលពោះផងដែរតែអ្នកដោះក្បាលពោះគឺ lavar ដាមត្រោតម្រួយតែគឺនឹងកល់ព្រមក្បាលពោះហ្នឹងតែម្ដងហើយប៉ុណ្ណឹងគាត់ក៏បានទៅលើ lavar ទៅដាមឈើពេលគាត់ lavar នៅលើដាមឈើចឹងក៏គាត់បានឃើញខ្មោចមលងគាត់គឺជាវិញ្ញាណអសូរកាយអ្នកហ្នឹងគឺចាំមើលតាយើងបាយគ្នាទេ តែយើងបែកគ្នាចឹងគេមកលងហើយអ្នកណាដែលខ្លាយរិទ្ធីបារមីរបស់គេហើយខ្លាយនោះគឺគេយកដួងវិញ្ញាណបានគឺគេទៅចាប់ជាតិហើយបន្ទាប់ឡំមកគឺបានលងឪពុកឈឿនហ្មងពេលទៅលងឪពុកឈឿននោះឪពុកឈឿននោះដបងស្មានតែជាមនុស្សហើយក៏បានសួរចឹងណាតែមិនមែនជាមនុស្សឯណា ស្រាប់តែកំពុងតែស៊ូស៊ូហ្នឹងបែរមកស្រាប់តែជាវិញ្ញាណឡើងមកគូអោយខ្លាចគាត់ខឹងរបៀបនេះហើយគឺគាត់រឹងស្មារតីគាត់ហ្មងណាគឺគាត់អត់ព្រមខ្លាចទេក៏គាត់ធ្វើមិនដឹងហើយពេលហ្នឹងក៏គាត់សូត្រមន្តសាសនាមន្តសាសនាមន្តសាសនាដើម្បីអោយរួចខ្លួនគាត់នៅក្នុងពេលហ្នឹងហើយពេលហ្នឹងហ្នឹងក៏ក្រាន់តែគាត់សូត្រមន្តសាសនារបៀបនេះធ្វើអោយព្រៀយនោះគឺมันអាចជោគជិតខ្លួនគាត់បានតតស ហើយពេលហ្នឹងព្រាយក៏បាននំស្រែកហើយក៏បានធ្វើឲ្យខ ճ លបោកបោកយ៉ាងខ្លាំងបន្ទាប់ឡើងមកហ្នឹងក៏នឹកថាវាមកចុចមិនចុចវាក៏បានរលីបាត់នៅក្នុងពេលហ្នឹងទៅបាទมันយូរប្រមាណមួយតិចទៀតហ្នឹងស្រាប់តែឮសម្លេងកូនគាត់ហ្នឹងមកហៅគាត់ឲ្យទៅផ្ទះវិញហើយពេលហ្នឹងក៏គាត់បានឮសម្លេងកូនគាត់នោះក៏គាត់ទៅចាំផ្ទះមើលសិនថានោះគឺជាកូនគាត់អត់បើកូនគាត់ចាំគាត់ចុះទៅខាងក្រោមតែបើមិនមែនកូនគាត់ទេគឺគាត់មកចុះនោះទេ គូប្រឹងផ្ទៀងកជាស្ដាប់ដល់ពេលហើយបាយមួយមឺគឺកឃើញខូនប្រុសគាត់នឹងកំពុងតែមហោគាត់អោត្រឡប់ទៅផ្ទះវិញដោយបាននិយាយថាពុកເອີ້ចុះមកម៉ែនៅផ្ទះណោះឲ្យពុកទៅផ្ទះវិញម៉ែនៅចាំពុកហើយឡូវនេះម៉ែនៅចាំបាយពុកណោះឲ្យកូនក៏ថាហេវបាយណាស់ចង់ហូបបាយជុំគ្នាជាមួយនឹងពុកហើយបន្ទាប់ឡើងមកនោះក៏បានគាត់ចុះទៅហ្មងបាទចុះណោះ ពេលគេចោះទៅក្រោមអញ្ចឹងទៅស្រាប់តែមើមុខកូនគាត់ហ្នឹងស្ពាប់តែប្រែទៅជាមុខខ្លាពេលហ្នឹងគាត់ភ័យណាស់គាត់រត់ទៅឡើងពេញតែព្រៃហ្នឹងតែម្ដងកន្លែងណាក៏គាត់រត់ដែរតែរត់រត់ទៅគាត់ហៅតែភ័ពសម្ណាងរបស់គាត់ហ្នឹងណាដែលគាត់បានសន្សំបនកសលតាំងតែពីតូចរហូតដល់តែគាត់ធំនេះគឺគាត់មិនដែលសាងបាបកម្មជាមួយអ្នកណាទេពេលហ្នឹងក៏គាត់រត់ទៅចំកន្លែងដែលមិនចំគឺចំទៅលើក្ដែងពួកគាត់ទាំង4នាក់ហ្នឹងដែលជាព្រៀនចាស់ហ្នឹងពេលដែលព្រៀ តែគឺរបៀបនេះហើយព្រៀនចាស់ក៏បានហកពីលើដើមឈើមកជាមួយនឹងព្រៀនមួយទៀតម៉ូតូស៊ូនិងព្រៀនខ្លានឹងតែម្ដងហើយទោះជាតស៊ូយ៉ាងណាក៏ដោយក៏មិនអាចឈ្នះព្រៀនខ្លាបានដែរដោយសារតែខ្លាហ្នឹងគឺបានស្លាប់ទៅហើយដូច្នេះធ្វើឲ្យໄວក៏វាមិនស្លាប់ដែរបន្ទាប់လာមកក៏បានប្រយុទ្ធគ្នាទៅប្រាអាមុនអង្គមទៅហើយក៏ព្រៀនព្រៀនមួយទៀតហកចាក់អញ្ចឹងទៅហកចាក់ ហ្អោចាក់ទៅរហូតតតែខ្លាហ្នឹងវាចាក់យូរយូរទៅវាបង្ហាយជីវវាភ្ញាក់វិញណាវាក៏រៀងចាញ់ហើយវាក៏រត់ទៅបាត់ទៅបន្ទាប់ឡើងមកហ្នឹងក៏វាបានហៅគ្នាគ្នាវាមកជាច្រើនឡើងសឹងតែ5 6ហ្នឹងពេលហ្នឹងក៏ខាងព្រានចាស់ហ្នឹងក៏បានឡើងទៅលើដ ாம் ឈើរួយរាល់ជាសាច់ហើយនេះគាត់ដឹងថាពួកប្រផាប្រភេទហ្នឹងណាគឺវាហៅគ្នាឲ្យមកជួបជុំគ្នាដើម្បីវាមកសម្លាប់យើងបន្ទាប់ឡើងមកក៏បានឡើងទៅលើដ ਹਾ មកឈើហើយដែលគាត់បានគាត់ដុត គប់ភ្លើងឲ្យបានបំភ្លឺឡើងដើម្បីឲ្យខ្លានឹងឃើញខ្លានឹងមើលចូលចិត្តយុបឡើងណាតែងតែបងប្អូនអ្នកដែលដាប្រៃឬអ្នកដែលដាទៅចាំស្រោចាំអីតែងតែដុតឲ្យបំភ្លឺទី1គឺបំភ្លឺទៅដល់យើងមើលឃើញឆ្ងាយហើយទី2គឺការពារមោះទី3នឹងការពារសัตว์ចង្រៃណាដែលចង់ចងចូលញីញីយើងហ្នឹងបន្ទាប់ឡើងមកគាត់ក៏បាន ខ្សែបុណ្យអង្គមគិថាដើម្បីចងទៅដល់នឹងដើមជ្រឿនឹងហើយតែមិនមែនខ្លាំងទេបងប្អូនគឺគាត់អត់ខ្លាំងទេដោយសារអីដោយសារតែគាត់គឺខ្វះការបុណ្យអង្គមយូរដូច្នេះហើយពេលដែលគាត់សូត្របុណ្យអង្គមគិថាហ្នឹង ຖືឲ្យមຸນាគមគិថាហ្នឹងគឺវាអត់បកាយស័ក្តិសិទ្ធទេបន្ទាប់ឡើងមកហ្នឹងពេលហ្នឹងខ្លាមកជាច្រើនខ្លាខ្លាប៉ុនខ្លាឡើងនៅដើមឈើហ្មងពេលនៅលើដើមឈើហ្នឹងក៏អ្នកទាំងអស់គ្នាក៏នាំគ្នារត់ចុះពីលើដើមឈើហើយនាំគ្នារត់យកតាប្រាអាយុដរសលតព្រៀនចាស់ហើយនឹងព្រៀនមួយដែលតស៊ូនឹងខ្លាហើយពេលហ្នឹងក៏គេហៅថា តតស៊ូទៅក៏វាបាក់នឹងការតស៊ូវាអស់កម្លាំងហើយក្លានឹងក៏បានអោប្រៀនប្រៃទាំងពីរនឹងគឺទៅធ្វើជាចំណៃរបស់ខ្លួនតែម្ដងបន្ទាប់ពីប្រៀនប្រៃនឹងបានស្លាប់ដូច្នេះហើយនៅសល់តែបីអ្នកតែប៉ុណ្ណោះហើយសិតសឹងតែជាអ្នកដែលមិនចេះមុនអកុំសុំបីតែបន្តិចហើយពេលហ្នឹងហ្នឹងក៏គាត់បានបាយបន់ឲ្យទៅដល់អរុគរៈអ្នកតាទៅដល់ជួចម្បួរទាំង7សណ្ដានគឺគាត់បាយបន់អរលិញហើយពេលហ្នឹងក៏គាត់រំលឹកគុណដល់បុព្វត បធောប្រសងដែលជាស្រ័យបនរបស់គាត់ហើយគាត់សូមអាសាជាថាគាត់នឹងខំសាងល្អសាងសក្តីល្អហើយបើសិនជារកកូនគាត់ឃើញគឺគាត់នឹងណែនាំកូនគាត់ហើយដាល់ទៅលើផ្លូវមួយដែលជាផ្លូវធော ពេលដែលកំពុងតែបនបននោះស្រាប់តែបានឃើញបាព្រាយគឺមកលងគាត់ទៀតហើយចូលទៅក្នុងភ្នំភេចានគឺចឹងមកចូលទៅគឺព្រាយមកលងអ្នកទាំងនោះគ្នាហ្នឹងតាមដងទៅដែលលងអ៊ីចឹងទៅហើយពេលហ្នឹងក៏រលងរូចមកច្របាច់កនអស់សាទៅអ្នកទាំងគ្នាអាចេះមុនអកុំនោះស្រាប់តែលើសម្លេងមកពីលើភ្នំតែម្ដងគាត់ថានោះគឺជាបារបាររបស់គាត់សូមគុំធ្វើบาបតដល់អ្នកទាំងបីអ្នកហ្នឹងអសោះបើសិនជាហ៊ានទៅធ្វើบาបគាត់នឹងមិនឲ្យរស់នៅនឹងលើភ្នំនឹងទៀតទេ បន្ទាប់ឡើងមកដល់ក៏បានត្រឡប់ទៅវិញទៅហើយពេលហ្នឹងអ្នកទាំង3នេះគឺមានការភ័យផិតយ៉ាងខ្លាំងដោយសារតែបានជួបនឹងហេតុការណ៍ដែលឃើញខ្លាហ្នឹងអូប្រៀនចាស់ទាំងពីរហ្នឹងគឺបានតសីជាចំណៃហាយទៅបន្ទាប់ពីព្រឹកឡើងមកដល់អ្នកទាំងអស់គ្នាសឹងតែមិនចុះពីលើដើមឈើនោះផងចាប់តទៅពេលហ្នឹងគឺបានឃើញប្រសាងពីរអង្គដែលបាននិមន្តឡើងទៅលើភ្នំហ្នឹងដើម្បីទៅធ្វើកម្មដ្ឋាន ហើយពេលហ្នឹងក៏បានសម្លឹងមើលទៅក៏ដូចជាស្គាល់ថាប្រសងទីអងហ្នឹងគឺគាត់បានស្គាល់ពីមុនឡើយអញ្ចឹងហើយក៏គាត់បានឆែកមកសួរថាតើប្រសងញាប់និងប្រសងផលមិនមែនហ្នឹងហើយពេលហ្នឹងក៏ប្រសងញាប់និងប្រសងផលហ្នឹងក៏គាត់បានប្រាប់ថាគឺខ្ញុំនឹងហើយដែលស្ងញាប់ស្ងផលចុះហាក់ដូចបានជីញោមឡើងមកដល់អីនៅទីនេះអញ្ចឹងឡើងឆ្ងាយហ្នឹងពេលហ្នឹងក៏បានចូលមកអង្គុយហើយក្រាបថ្វាយបង្គំប្រសងទីអងហ្នឹងហើយបានប្រាប់ថា គឺកោគឺខ្ញុំឡាវមករកកូនខ្ញុំកណាកូនខ្ញុំកណាហ្នឹងគឺបានរត់ចេញពីផ្ទះហ្នឹងបាត់រយៈពេល3ដល់4ថ្ងៃហើយដូច្នេះហើយខ្ញុំបានឡាវមកនៅខាងព្រៃចាស់តែឥឡូវនឹងព្រៃចាស់គឺបានស្លាប់បាត់ទៅហើយដែលសាតើតต่อสู้ជាមួយនឹងខ្លាដូច្នេះហើយតើខ្ញុំត្រូវធ្វើយ៉ាងណាទៅបើខ្ញុំមិនបានឃើញកូនខ្ញុំរបៀបនេះពេលហ្នឹងប្រសងក៏គាត់បានមានសន ника ថាអត់អីទេកូនរបស់ញោមហ្នឹងណា គឺអត់មានក្រងគ្រូធនាអាយទេដសារតេកោរបស់ញោមគឺចេះមុនអកុំខ្លះខ្លះដើម្បីការពៀខ្លួនដូច្នេះហើយមិនអីចាំអាត្មាជួយរកកូនរបស់ញោមឲ្យដូច្នេះញោមសុំសុខสบายចិត្តចោះហើយបន្ទាប់ឡើងមកនោះក៏គាត់បានដើរមួយក្នុងប្រសាងហ្នឹងហើយប្រសាងហ្នឹងក៏និមន្តទៅណាក៏និមន្តទៅដល់កន្លែងថ្មដាភ្លៀង គាត់ក៏អង្គុយធ្វើពិបាសនានៅទីនោះមួយសបកធំតបឡើងមកគាត់ក៏បានប្រាប់ថាគឺគាត់ដឹងថាកូនរបស់ញោមហ្នឹងគឺនៅកន្លែងណាហើយពេលហ្នឹងក៏បាននោមអោឈើហ្នឹងគឺទៅកន្លែងកូនហ្នឹងតែម្ដងពេលដែលទៅកន្លែងកូនហ្នឹងបានប្រាប់ថាណ៎កូនរបស់អោឈើហ្នឹងគឺនៅខាងណ៎ហើយទៅជោរទៅទៅដោយសារតែកូនរបស់អោឈើហ្នឹងដូចជាมันពេញចិត្តនឹងពួកញោមនេះទេដូច្នេះហើយខ្ញុំបានទៅជូនគឺខ្ញុំមិនបានទៅដល់នោះទេ តោះឡើងមកហ្នឹងក៏បានឲ្យឈឺហ្នឹងក៏បានដើរទៅហ្នឹងក៏បានឃើញកូនកំពុងតែអង្គុយនៅក្នុងហ្នឹងដោយធ្វើកម្មដ្ឋានដោយប្រើមនគំរបស់ខ្លួនដោយនៅក្នុងផ្ទ ோம் ហ្នឹងគឺមានកបាខ្មោចមានរុកចម្លាក់ឆឹងមានអីច្រើនគួរតែខ្លាចណាហើយជាផ្សេងហ្នឹងពេលទីគាត់ឡើងទៅដល់ដោយមានអារម្មណ៍ថាស្អុយស្អុយយោតតែមែនតតែម្ដងហើយពេលហ្នឹងក៏បានឃើញក៏បានហៅកូនគាត់ម្ដងថាកូនយ៉ាតកូនយ៉ានកូនយ៉ាតកືបពុកណាកូន មកយើងត្រឡប់ទៅផ្ទះរបស់យើងវិញຫາដ ਵਾਈ បានជូនឡើងមកនេះតែម្នាក់ឯងក៏ដែរខ្ល้ายទីអីមកទៅផ្ទះយើងវិញបន្ទាប់ពីលោកគ្រូយាទាំងបានឃើញឪពុកខ្លួនមកចឹងណាក៏បាននឹកស្មាមិនដល់តែម្ដងថាខ្លួននោះគឺបានមកឆ្ងាយពីភូមិពីស្រុកហើយហើយនៅទីនេះគឺគៀននារាមួយអាចរកឃើញនោះទេក្រៅពីគាត់ដូច្នេះហើយគាត់ក៏បានຫາឪពុកគាត់មកចូលអង្គុយលេងហើយគាត់បានសួរទៅកាន់ឪពុកគាត់ថាលោកឪពុក ហ okay ើយដល់ឲ្យបានជិះលោកឪពុករោគក្លែងកូនខ្ញុំឃើញរោគក្លែងខ្ញុំឃើញក្លែងខ្ញុំគឺគមីនារាអាចរោគឃើញនោះទេក្រៅអំពីខ្ញុំដោយសារតែក្លែងខ្ញុំគឺខ្ញុំបានបិជ្ឈមຸນគុំដើម្បីបំបាំងភ្នែកមិនឲ្យគេមើលឃើញចេះហេតុដល់ឲ្យបានជិះពុកមើលឃើញហើយពេលហ្នឹងក៏ពុកជឿបានប្រាប់ថាគឺមានប្រសងពីរអង្គគាត់បានណោមអោហ្នឹងគឺមកជູບកូនដូច្នេះហើយសូមកូនត្រឡប់ទៅវិញទៅហើយបន្ទាប់ឡើងមកហ្នឹងក៏បានសួរពន្យាមប្រអង្គពីរអង្គហ្នឹងតែម្ដង តែព្រះសូរនឹងបានប្រាប់ថាព្រះអង្គយិបនិងព្រះអង្គផលនឹងគ្រាន់តែបានប្រាប់អញ្ចឹងហើយមានអារម្មណ៍មួយគឺខឹងមែនទែនស្រែកហូថានឹងផ្ចាញ់ទៅដល់ព្រះសង្ឃនឹងឲ្យព្រះសង្ឃនឹងអាចតិចរួចពីការស្លាប់បានទេគាត់នឹងខំរៀនមនអាគមនឹងធ្វើឲ្យព្រះសង្ឃនឹងគឺត្រូវតែខ្លាចរអានឹងមនអាគមរបស់ខ្លួនបន្ទាប់ឡើងមកក៏បានឲ្យឪពុកក្នុងស្នាក់នៅទីនោះហើយចាមសាយនឹងចាំគាត់ចុះមកខាងក្រោម តែពេលដែលគាត់ស្នាក់នុទីនោះហ្នឹងគឺយុបឡើងគឺគាត់ដេីមិនបាននោះទេលើតែខ្មោចព្រាយបៃសាជហ្នឹងគឺមករញែករញាយព្រាយក្លាហ្នឹងក៏កកឹមក្បាយរោងរបស់គាត់ហ្នឹងធ្វើឲ្យគាត់ហ្នឹងដេីមិនលក់មិនស្ងប់ទាល់តែសោះហើយពេលហ្នឹងក៏ខាងកូនរបស់គាត់កូនយ៉ាហ្នឹងក៏បានប្រាប់ថាបើមិនជាមានយុបឡើងហ្នឹងណាលើសូវអ្វីក៏ចេញទៅខាងក្រៅអស់លូក៏ជាបរាវារបស់គេទេបន្ទាប់ឡើងមកហ្នឹងគាត់ក៏អត់ហ៊ានចេញដែរហើយគាត់បានត្រឹមតែហែកមើលតាមបង្ឡោះចិញ្ចាងតែប៉ុណ្ណោះ ដល់ខ្លាចថាខ្លានឹងចូលមកស៊ីខ្លួនយ៉ាងណាបើមិនជីចូលមកស៊ីខ្លួនគឺយើងអាចដឹងថាស្រាប់ថាវាដើរមកសំដៅមកកាន់រោងយ៉ាងហើយពេលហ្នឹងគាត់មិនអស់ចិត្តគាត់ក៏បានបើបង្អួយតិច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 មើមើទៅការកូន꽌គាត់ដែលកំពុងតែធ្វើវិធីហ្នឹងនៅក្នុងមុខរោងហើយពេលហ្នឹងក៏គាត់បានដឹងថាកូន꽌ហ្នឹងគឺមិនអង្គមខ្លាំងពូកែមែនដែលអាចហៅពួកព្រៃបិសាចដែលនៅក្នុងលើភ្នំហ្នឹងតែពេលហ្នឹងក៏មិនដឹងថាហៅមកដើម្បីអ្វីដែរគាត់ឆ្ងល់ណាស់ ហើយពេលហ្នឹងក៏បានគាត់ប្រាហ្នឹងគឺទៅធ្វើឲ្យប្រសាងហ្នឹងគឺបានសកត់ណាបានប្រាលទៅសំឡាប់ប្រសាងញ៉ប់និងប្រសាងផលគឺมันឲ្យប្រសាងពីរហ្នឹងគឺរស់នៅក្នុងលើភ្នំហ្នឹងបានទេពេលហ្នឹងក៏ព្រាយឲ្យនឹងក្របីធนูឲ្យនឹងអ្នកហើយផ្សេងផ្សេងទៀតដែលជាបរិវារបស់គាត់ហ្នឹងបានធ្វើដំណើរទៅតែម្ដងបានរលីយផុតពីមុខគាត់ តាប់ឡាំងមោក៏បានចេញនៅកន្លែងប្រសងយ៉ប់និងប្រសងផលប្រសងយ៉ប់ប្រសងផលហ្នឹងពេលតែបានឃើញវិញ្ញាណមកអញ្ចឹងគាត់ក៏បានសួរតើកាវិញ្ញាណហ្នឹងថាអោអោអោលោកអ្នកនៃវិញ្ញាណទាំងអស់តើមិនហ្នឹងមានការអីហើយមិនហ្នឹងនឹងចង់ធ្វើអ្វីដោយវិញ្ញាណហ្នឹងថាយើងម្ចាស់យើងឲ្យមកសំឡាប់ហែងហែងត្រូវតែស្លាប់នៅក្នុងពេលនេះហើយមិនអាចឈ្នះមន្តអាគមរបស់ម្ចាស់យើងបានទេម្ចាស់យើងគឺជាស្ដេចនៃមន្តអាគមគឺគាត់បានរៀនចប់នៃមន្តអាគមខ្មៅហើយ ដូច្នេះហើយយើងត្រូវតែសំឡាប់ឯងហើយពេលហ្នឹងក៏រោមកច្របាច់កនៃប្រសងហ្នឹងប្រសងហ្នឹងក៏គាត់បានផ្សែបមុនអាគុំគៀថារបស់គាត់ធ្វើឲ្យព្រីបិសាយនេះគឺបោកបោកខ្លោខ្ល្លាយគាត់គាត់ថាខ្ល្លាយតែបន្តិចហើយក៏បានមកច្របាច់ទៀតដោយសារតែគាត់បញ្ចងសាងបាបជាមួយនឹងក្មោចហ្នឹងពេលហ្នឹងគាត់ក៏បានផ្សែបមុនអាគុំគៀថារបស់គាត់ដើម្បីបញ្ជូនដួងវិញ្ញាណខាន់ អ្នកដែលបានប្រើមកនោះដូចជាខ្មោចហ្នឹងហើយតើកាន់បរិលោកខាងមុខឬក៏ទៅចាប់ជាតិនៅខាងមុខហ្នឹងបន្ទាប់ពីបាន44អង្គគេថាហើយវាញៀនដែលបានគេប្រើមកហ្នឹងក៏បានតរោចាប់ជាតិចាប់កំណោលទាំងអស់យ៉ាងទៅបន្ទាប់ឡើងមកហ្នឹងក៏ខាងលោកគ្រូយាហ្នឹងក៏ចាប់ផ្ដើមខឹងសមាទៀតហើយថានេះគឺជាបរិវារបស់ខ្លួនទេហេតុអ្វីបានជាហ៊ានម្លេះហើយក៏បានប្រើឲ្យមានខ្លាគេហៅខ្លាអង្គណា ចូលមកក្នុងវត្តរបស់ខាងប្រសាងយប់និងប្រសាងផលតែម្ដងដែលធ្វើឲ្យសងផ្សេងផ្សេងនេះណាគឺគាត់មានការផិតភ័យដោយសារតែបានឃើញក្លាដែលចូលមកក្នុងវត្តរបស់ខ្លួនចឹងបន្ទាប់ឡើងមកក្លាហ្នឹងគឺអាចបានធ្វើទៅបាបទៅដល់ប្រសាងណាផ្សេងទេគឺក្លាហ្នឹងមកធ្វើបាបតែគាត់ពីតែប៉ុណ្ណោះគឺប្រសាងយប់និងប្រសាងផលហ្នឹងហើយបានមកឡើងកំតិកកំតិកกฏទាំងអស់រលីងតែម្ដង ហើយពេលហ្នឹងក៏ប្រសងយកប្រសងផលនិមົນមកហ្នឹងក៏បានមានសន ника ថាអូអស់ sat អីខ្ញុំមិនចង់ធ្វើបាបអ្នកទេសូមម្នាក់ហ្នឹងត្រឡប់ទៅកាន់ម្ចាស់របស់អ្នកវិញទៅគឺខ្ញុំមិនចង់សារបាបនិងសាងបាបប្រកម្មអីជាមួយអ្នកទេមិនតបឡើងមកហ្នឹងអស់ sat ហ្នឹងដោយសារតែវាមិនស្ដាប់វាក៏បានរត់ហេទៅកាន់ប្រសងពីអងហ្នឹងតែម្ដងពេលដែលទៅកាន់ប្រសងពីអងហ្នឹងក៏មិនអាចធ្វើអីប្រសងពីអងហ្នឹងបានដែរដោយសារតែប្រសងពីអងនោះ គាត់មានមនអាគមខ្លាំងបង្កាយគាត់បានផ្សាយមនអាគមគិតថារបស់គាត់ធ្វើឲ្យខ្លាហ្នឹងគឺมันអាចចូលចិត្តខ្លួនរបស់គាត់បានទេហើយពេលហ្នឹងក៏គាត់បានកំចាត់ប្រេយខ្លានៅក្នុងពេលហ្នឹងតែម្ដងដល់ឲ្យខ្លារបស់គាត់ដែលជាចង្កោមខ្លាហ្នឹងណាគឺមានពីរលឹងហ្នឹង ក៏បានប្រើក្លានឹងឲ្យទៅខំជាមួយនឹងក្លាអកុមនឹងទៅដោយសារតែក្លារបស់ប្រសាងយ៉ប់និងប្រសាងផលសិតសឹងតាជាក្លាដែលសាល់ពីសម័យនៃសង្គ្រាមហើយក៏ជាក្លាដែលចេះមន្តអាគមរាប់រយរាប់រយឆ្នាំដូច្នេះហើយខំប្រដិញជាមួយនឹងក្លាធម្មតាគឺមិនបាច់ប្រើកម្លាំងខ្លាំងទេគ្រាន់តែខំតិចក៏ងាប់បានទៅហើយពេលហ្នឹងក្លារបស់លោកគ្រូយាដហ្នឹងក៏បានចាញ់ដៃក្លា របស់លោកខាងប្រសង់ផលនៅប្រសង់យ៉ប់នឹងហើយពេលហ្នឹងក៏បានប្រើមកទៀតហើយប្រើមនុស្សយ៉ាងធំម៉ៅដើម្បីកំតិកគាត់របស់ប្រសង់ហ្នឹងទៀតដែរតែពេលដែលមកអញ្ចឹងក៏គាត់បាននិយាយបណ្ដាបាតទៅក៏សាត់ក៏គេហៅថាគាត់និយាយទៅគឺគេស្ដាប់គេក៏បានត្រឡប់ទៅវិញទៅអ្នកដែលបានប្រើមកអស់សម្រាប់គាត់សិតសឹងទៅជាអ្នកដែលមានបាន ហើយគាត់មកនោះគឺក្នុងគោលបំណងគាត់គឺមិនហ៊ានសម្លាប់នោះទេតែបើសិនជាគាត់មិនសម្លាប់ទេខါនោះគេនឹងសម្លាប់គាត់មិនអោយគាត់ទៅចាប់ជាតិដូច្នេះហើយពេលដែលប្រ ස ងគាត់មានសន ника ថាគាត់នឹងបញ្ជូនវិញ្ញាណខាន់របស់អ្នកឲ្យទៅចាប់ជាតិរបៀបនេះតើអ្នកណាមិនអល់បងប្អូនណាហើយក៏បានដាក់ចោះហើយក៏បានលើកដាយសម្ពះមកកានប្រ ස ងពេលហ្នឹងក៏បានត្រឡប់ទៅចាប់ជាតិទៅនាយីអំពីគ្រូយ៉ាតវិញដែលពេលដែលបានបរិវាច្រើនហើយហើយប្រើមកសម្លាប់ប្រ ස ងរបៀបនេះគឺ វិញនររបស់ហ្នឹងมันអាចសម្លាប់បានក៏មានចិត្តខឹងគុំគួនទៅកាន់ប្រសងទៀតហើយពេលហ្នឹងប្រសងលោសារតាគាត់ចង់សណ្ដោសហើយក៏ចង់ប្រុសប្រោះទៅដល់ຢាទៅលោសារតាហ្នឹងគឺជាក្មេងល្អនោះទេគឺមិនមែនជាក្មេងមួយដែរប្រមាប្រដៅនោះទេបន្ទាប់ឡើងមកគាត់ក៏បាននិមន្តទាំងយប់តែម្ដងដោយគាត់និមន្តហ្នឹងគឺឡាងទៅលើភ្នំទាំងតែម្ដងពេលតែគាត់ឡាងទៅលើភ្នំនេះຢាហ្នឹងបាននឹងថាប្រសងនិមົນឡាងមកលើភ្នំក៏បានឲ្យព្រៃខ្លានិងខ្លាអ្នកតាហ្នឹង ទៅពូនស្ទាក់ហើយទៅខំសម្លាប់ចោលនៅក្នុងពេលហ្នឹងទៅມັນបាច់ឡើងឲ្យមកជួបមកកាន់កន្លែងគាត់ទេតែពេលហ្នឹងពេលដែលខ្លាឡើងខ្លាចុះមកពីលើភ្នំហ្នឹងក៏បានឃើញប្រសាងពីរអង្គហ្នឹងប្រសាងពីរអង្គហ្នឹងក៏គាត់បានបោះជាងគោមខ្លាដែលគាត់បានទុកថែរក្សានៅក្នុងហ្នឹងបោះមកក៏ខ្លាជីជាខ្លាមួយគូយ៉ាងធំហើយសម្បើមនិងមានអំណាចបំផុតដែលនៅក្នុងព្រឹកប្រៃហ្នឹង ពេលដែលក្លាព្រីក្លានឹងបានឃើញភ្លៀមក៏បានបាក់បោកខ្លោចខ្លាចហើយក៏មិនហ៊ានប្រឆាំងនឹងក្លាពីរនឹងដែរបន្ទាប់ឡើងមកគាត់ក៏បានដើរទៅដល់បាទនិមន្តទៅដល់កន្លែងរបស់គ្រូญาតដូចតែម្ដងពេលដែលគាត់និមន្តទៅដល់គាត់បានឈរនៅមុខអ s រំគាត់បានហៅថាបងญาតសូមមេចេញជួបអាត្មាបន្តិចអាត្មាមានរឿងចောင်းនាយជាមួយនឹងក្រុមญาតបន្ទាប់ឡើងមកក៏បានចេញពីក្នុងនោះមែនហើយក៏បានចង្អុលទៅកាន់ប្រសងពីរអង្គនឹងថាអាតងៅຫຼາຍកំចេ អញថ្ងៃនេះនឹងសម្ឡាប់អញហើយអញមិនអោយហើយនោះនៅតែទេដោះសារតែពួកអញពីរអ្នកនឹងហើយបានធ្វើអោយអ្នកភូមិស្រុកគឺគេមិនគោរពអញសម្បីតែអពុកអញហ្នឹងក៏បានវាយអញដែរឥឡូវអពុកអញនៅទីនេះហើយអញនឹង ឲ្យពុកអាញ់ឃើញថាអាញ់ជាអ្នកខ្លាំងជាងគេបំផុតដែលនៅក្នុងស្រុកភូមិហ្នឹងហើយពេលហ្នឹងក៏បានប្រោមនអាគុំយ៉ាងខ្លាំងខ្លាធ្វើឲ្យខ ճ លហើយបានធ្វើឲ្យព្រាយបានចេញមករอសម្លាប់ព្រះសងតែពេលហ្នឹងគឺព្រះសងបានទៅសោតមុននឹងបញ្ជូនកសល់ហ្នឹងទៅឲ្យវិញ្ញាណដែលបានមករอសម្លាប់ទាំងពីរអង្គហ្នឹងបានទៅចាប់ជាតិហើយពេលហ្នឹងគឺខឹងមែនទែនធ្វើឲ្យໄວក៏បានបានអាសាបមនអាគុំឯងក៏អត់បានទេ នៅថាតែប្រសំគឺគាត់មានមូលគុំខ្លាំងជាងเนาะធ្វើអ្វីបានបានពេលហ្នឹងក៏ប្រសំគាត់បាននិមន្តទៅចូលទៅដល់ហ្នឹងគាត់ក៏បានទៀះបាទទៀះក្បាលពោះរបស់គ្រូយាហ្នឹងគឺចំនួន3ដាយផឹងផឹងផឹងពេលហ្នឹងគ្រូយាហ្នឹងក៏ចាប់ផ្ដើមមកទៀតឡើងอกគូនទុយទឹ ហើយក៏គាត់ចាប់ដើមអស់កម្លាំងលរឹតលៃលរឹតលៃលរឹតលៃរហូតតលតអស់រលិញតែម្ដងតែម្ដងហើយពេលហ្នឹងក៏គាត់អត់តនតាទេគឺគាត់នៅអង្គួយငើមមិនរួចតតសោះហើយมันយូប្រមាណក៏បានត្រឹកមកដល់ពេលដែលព្រឹកមកដល់នេះអពុកគាត់ហ្នឹងក៏បានឃើញកូនគាត់អង្គួយអញ្ចឹងអាណិតកូនណាស់ដោយបានឃើញប្រសងពីអហ្នឹងគឺគាត់នៅនឹងអង្គួយនៅលើក្រែឲ្យបានសម្លឹងមកកាន់គ្រូយាតហ្នឹង ហើយគ្រូយ៉ាតនឹងក៏គាត់បានអស់កម្លាំងខ្លាំងពេកក៏ប្រសងនឹងបានសោតអាគុំធ្វើឲ្យធ្វើឲ្យនៃខាងគ្រូនឹងមានកម្លាំងឡើងវិញហើយពេលហ្នឹងក៏គាត់បានមានសន ника ថាតើលោកគ្រូចង់សាកអាគុំជាមួយនឹងអាត្មាទៀតអត់បើមិនជីចង់សាកអាត្មានឹងទទួលបានតែបើមិនជីអាត្មាទៅវិញប្រកបណាស់គឺมันអាចទទួលបានរបស់អាត្មានោះទេហើយពេលហ្នឹងក៏ខាងគ្រូយ៉ានក៏សួរមកថាលោកសុងឯងមកពីណាហេតុអីបានជិះមានមុនអាគុំមកខ្លាំងប្រការជាងខ្លួនរបៀបនេះ បបង់ឯគឺមិនរៀនតិចឆ្នាំនោះទេពេលហ្នឹងក៏គាត់ណែនាំខ្លួនគាត់តែម្ដងតែពេលហ្នឹងគឺប្រសងញាប់ណែនាំខ្លួនមុនទេគឺប្រសងផលជាអ្នកណែនាំខ្លួនមុនគាត់ថាគាត់ហ្នឹងពីមុនហ្នឹងគឺលើតលើខាងគ្រូយានោះទៀតគឺគាត់មិនដែរគោរពអ្នកមានគុណទេគឺគាត់តែងតែធ្វើឲ្យអ្នកមានគុណគាត់ហ្នឹងគឺយំស្រော့ទឹកន័យរថ្ងៃឲ្យมันយូរប្រមាណគាត់ក៏បានចូលបួសបន្ទាប់ពីគាត់បានចូលបួងហើយបានរៀននៅសํานាក់ធរ ហើយប្រធរហ្នឹងបានបញ្ញុលណែនាំមកការគាត់ຖືឲ្យគាត់គឺបានដឹងខ្លួនថាការធ្វើអំពើរបៀបនេះហ្នឹងធ្វើនាំឲ្យគាត់ហ្នឹងគឺមានវិបតិសរិដូច្នេះហើយគាត់ក៏បានទៅដបទៀះគាត់ក៏បានលើកដាយទៅសំពះនិងសុំកម្លោតោពីឪពុកម្ដាយរបស់គាត់ដែលគាត់បានធ្លាប់ធ្វើខុសកន្លងមករយៈក្រោយឡើងទៀតមកខ្ញុំទាំងពីរនេះដែរជាមិត្តភក្តិនឹងគ្នាហ្នឹងក៏បានត្រូវ លោកតាសិចាំងដែលនៅក្នុងភូមិខ្មោចហ្នឹងគាត់បានចាររឹសពួកយើងតាំងពីអ្នកហ្នឹងទៅធ្វើជាកូនសិស្សរបស់គាត់ហើយពេលដែលគាត់ទៅដំងដំងលោកតាសិចាំងគាត់បានបង្រៀនបង្រៀនឲ្យនេះពួកយើងតាំងពីអ្នកគឺចេះសំថ្នាំរបស់សត្វបារានហើយឲ្យចេះរៀនមន្តគុំគៀថាហើយក៏បានសាក់យន់មកនៅក្នុងខ្លួនរបស់អ្នកខ្ញុំតាំងពីអ្នកហ្នឹងហើយក៏បានឲ្យខ្ញុំតររបស់កាពីដេណូស័រទុកជាយូរខាយូរឆ្នាំមកហើយដែលជារបស់របស់ខ្ញុំ ដូច្នេះហើយទោះជាអ្នកមានមនអាគមខ្លាំងយ៉ាងណាក៏ដោយក៏នៅចាញ់តែប្រពុតប្រធောប្រសង់ដ៏ដែរហ្នឹងដូច្នេះហើយតើខំប្រឹងប្រែងតណារាល់ថ្ងៃនេះខំប្រឹងប្រែងតែដសាកូនចុះបសិនជាកូនហ្នឹងមិនដើរកន្លងធោះហើយបាយជីវទៅបំភ្លេចបំផ្លាញវិញណាតើយើងខំរដើមបីអ្វីហើយពេលហ្នឹងក៏បានទេសនាឲ្យមកខ្សែដាក់បានមួយឌីសរបៀបនេះធ្វើឲ្យលោកគ្រូយាហ្នឹងណា គឺគាត់ចាប់ផ្ដើមមានចិត្តគិតទៅដល់ຕະຫຼាថៃក្រៅវិញថាបើសិនជាគាត់រៀនមន្តគមត្រឹមត្រូវគាត់ក៏មិនចាញ់ប្រសង់ពីអងនឹងដែរដោយសារតែខ្លួនគឺបានលួចរៀនមន្តគមហ្នឹងដោយគ្មានគ្រូដូច្នេះហើយការអូតអាងរបៀបនេះធ្វើឲ្យគាត់ហ្នឹងនឹងคล้ายទៅជាមនុស្សមួយដែលគេស្អបខ្ពើមបន្ទាប់ឡើងមកដោយសារតែគាត់យល់ដឹងពីអាតូកំហុសរបស់គាត់ដែលគាត់បានសាងឡើងមក គាត់ក៏បានលុតជង្គង់ហើយក៏បានក្រាបថ្វាយបង្គំទៅកាន់អពុកគាត់មុនសិនដោយគាត់បានប្រាប់ថាគោនដឹងខំហុសហើយគោននឹងខំកោសាងខ្លួន តាមបៃកម ாய் អពុកម្ដាយហ្នឹងគឺមានផលលំបាកសម្រាប់ខ្លួនបន្ទាប់ឡើងមកក៏បាននាំគ្នាចុះពីលើភ្នំហ្នឹងមកដល់ផ្ទះវិញពេលមកដល់ផ្ទះវិញព្រាមម្ដាយដែលឈ្មោះថាវឿនហ្នឹងក៏បានរត់មកទទួលកូនតែម្ដងហើយក៏បានស្មើតកូនទៅគឺឃើញកូនអណិតលងក្រោយផ្សិតតែម្ដងដោយសារតែហើយកូនរបស់គាត់ធ្លាប់តែនៅសកសានធ្លាប់តែដេកស្លក់ស្រួលធ្លាប់តែហូបឆ្ងាញ់ឆ្ងាយដល់ពេលចូលទៅក្នុងព្រៃពេលខ្លះណាគឺហូបបានផ្លែឈើតែពេលខ្លះទៀតហ្នឹងគឺកាច់ ដូច្នេះហើយគឺគ្មានជីវជាតិអ្វីនោះទេបងប្អូនដែលសាហូបតំពាំងទេពេលទៅឡើងទៅលើភ្នំហើយហេវបាយណាហើយបើអាដមីនវិញគឺធ្លាប់ហូបតំពាំងហើយបងប្អូនដែលសាទៅឡើងទៅលើភ្នំហើយមុតភ័ក្រគេប្រាប់ថាការហូបតំពាំងហ្នឹងគឺអាចជួយឲ្យយើងនឹងអត់ហេវបាយបានដូច្នេះខ្ញុំក៏សាហូបតំពាំងទៅពេលហូបទៅគឺមែនបងប្អូនណាគឺយើងអត់ហេវបាយទេ ហើយពេលហ្នឹងក៏បានធ្វើបន់ទៅអោយវិញ្ញាណខាន់របស់លោកតាដែលជាព្រៀនព្រៃដែលគាត់បានស្លាប់នៅសារតាខ្លាអោយតាស៊ីហ្នឹងដូច្នេះឪពុកឈឿនហើយនឹងម៉ែវើហ្នឹងក៏គាត់បានធ្វើបន់ទៅអោយលោកតាតាពីរហ្នឹងតែម្ដងហើយគាត់បានផ្ដាល់ថាវិការមួយចំនួនធំទៅកាន់លោកតាដែលជាព្រៀនព្រៃហ្នឹងប្រពន្ធគាត់ណា ហើយពេលនឹងកគាត់បាននិយាយថាសូមឲ្យកូនចៅរបស់អ្នកទាំងអស់គ្នាហ្នឹងមកធ្វើការនៅក្នុងផ្ទះគាត់មកហើយគាត់នឹងចិញ្ចឹមអ្នកទាំងអស់គ្នាហ្នឹងដោយសារតែគាត់នេះទេបានធ្វើឲ្យព្រានព្រៃហ្នឹងបានស្លាប់ដូច្នេះហើយគឺជាកំហុសរបស់គាត់អ្នកដែលជាប្រពន្ធអ្នកដែលជាកូនរបស់ព្រានចាស់នឹងព្រានក្មេងនោះគឺបានមកនៅផ្ទះរបស់លោកពុកឈើហ្នឹងតែម្ដង ហើយពេលហ្នឹងដនសារតែគាត់ដឹងកំហុសនឹងទោសតួនរបស់គាត់គាត់ក៏បានឡើងទៅលើភ្នំហើយគាត់បាននោះចង្គង់នៅនឹងមុខអារាមនេះព្រះវិហារហ្នឹងហើយគាត់ហ្នឹងគឺសុំកម្មាទោសហើយសុំអោយប្រសងពីអងហ្នឹងតัวខ្លួនធ្វើជាសេះផងហើយតាំងពីពេលហ្នឹងមកគឺខ្លួន lain hean <Sanly> ធ្វើអីទៀតហើយអោយធ្វើអីក៏ព្រមដែរហើយដនសារតែអាការអត់ ជាយាមតស៊ូយ៉ាងមុតមមចឹងក៏ប្រសងមនីហ្នឹងក៏គាត់បានមកនិយាយជាមួយនឹងប្រសងជាមួយនឹងญาតណាប្រាប់ថាការដែលដឹងតូចកំហុសនេះគឺជាអំពើល្អហើយហើយក៏វាអាចលៀងបាបបានដែរតែមិនបាច់បួសក៏វាមិនស្អីដែរឲ្យតែយើងមានព្រះនៅក្នុងចិត្ត កាត់ល្អធ្វើល្អទៅនោះវាប្រសើរបានទៅហើយកុំឲ្យអ្នកខ្លះខ្លាជាប្រសងហើយតែបាយជាអារម្មណ៍គាត់មិនបានមូលគាត់កាត់តែអង្ពើមានគាត់កាត់តែអាការឈ្នាននេះនេះនេះនោះក៏វាមិនអាចទៅរកព្រះនិព្វានបានដែរបន្ទាប់ឡើងមកហ្នឹងក៏ប្រសង២អង្គឈ្មោះប្រសងយ៉ប់និងប្រសងផលនោះសារតែឃើញពីការតស៊ូនឹងអត់ធ្មត់របស់ខាងญาតហ្នឹងពេលហ្នឹងគាត់ក៏បាននិមົນមកតាមម្ដង ពេលតែគាត់មកនិមន្តញ៉ឹងគាត់ក៏បាននិយាយទៅកាន់ญาតថាអត់អីទេគាត់នឹងទទួលญาតនឹងធ្វើជាសិស្សរបស់គាត់តែគាត់គឺមិនបានទទួលតាំងពីទីទេគឺគឺគាត់ទទួលតែមួយតែប៉ុណ្ណោះដោយគាត់ទទួលនឹងគឺប្រសងផលដែរជាអ្នកបង្រៀនអកុមទៅកាន់គ្រូญาតនឹងហើយពេលហ្នឹងក៏ប្រសងផលនឹងគាត់បានថាឥឡូវនេះមុននឹងរៀនមុនអកុមជាមួយនឹងគាត់គឺគាត់ត្រូវតែឲ្យខាងគ្រូญาតនឹងណា គឺត្រូវតែស្បត់ស្បាយជាមួយនឹងគាត់សិនស្បត់ថាថ្ងៃក្រោយពេលទៅចេះមុនអាគុំនេះសូមយកមុនអាគុំនេះទៅប្រានលើផ្លូវល្អហើយជួយអ្នកដាលគ្នាមិនចេះហើយជួយទៅដល់អ្នកណាដាលមានទុកហើយពេលហ្នឹងក៏គ្រូយ៉ាហ្នឹងក៏បានលើកដៃប្រណិធានដោយបានប្រណិធានថាពេលដែលខ្ញុំខ្លាចជាសេះរបស់លោកគ្រូហើយ ដែលខ្ញុំរៀនចេះពីមណាកុមលោកគ្រូហើយខ្ញុំនឹងយកមណាកុមនឹងយកតម្រេះវិជ្ជាដែលខ្ញុំបានរៀនជាមួយលោកគ្រូនេះយកទៅជួយបងប្អូនទាំងអស់គ្នាអង្គើបាបគឺខ្ញុំមិនធ្វើទេខ្ញុំធ្វើតែអង្គើល្អតែប៉ុណ្ណោះបន្តពីបានសបត់ស្បាយរួយរលហើយពេលហ្នឹងក៏ឧបសង្ខផលនឹងក៏គាត់បានយកខាងญาតហ្នឹងគឺឡើងទៅលើភ្នំតែម្ដងក្រនតែរំលឹកភ្លាមគឺដល់នៅលើភ្នំភ្លាមពេលហ្នឹងក៏ญาតចាប់ដាវអឺលឿននៃកលឿនម្ល៉េះ ក្រាន់តែមកប្រឹកភ្នៃសោះខ្ញុំបានឡើងមកដល់កំពូលភ្នំនៃម្នាបាត់ទៅហើយហើយពីនឹងនេះយាដឹងក៏បានអត់មានម្នាកុំជាប់ខ្លួនទទេគឺអស់ម្នាកុំរលីងតែម្ដងដោយសារតែប្រសងពីអនគឺបានរំលាយនៃម្នាកុំរួយរលហើយបន្ទាប់ឡើងមកក៏បានឲ្យខាងយាដឹងគឺចេះរោគថ្នាំអសត់បរានសិនដល់ឲ្យយាដឹងចូលឡើងទៅលើភ្នំហើយឲ្យកាប់ថ្នាំ ដើម្បីយកទុកគ្រាន់ដាក់ទឹកផឹកដើម្បីព្យាបាលជំងឺពេលហ្នឹងຢាគឺខំប្រឹងប្រែងព្យាយាមមែនតេនពេលដែលប្រសងថាអវ័យគឺត្នងប្រសងថាអវ័យត្នងប្រសងបានប្រាប់ថាទៅកាប់ធ្នាំគឺទៅកាប់ធ្នាំប្រសងបានប្រាប់ថាចូលទៅរោគធ្នាំគឺទៅរោគធ្នាំហើយពេលហ្នឹងប្រសងគាត់បានប្រាប់ថាធ្នាំនេះគឺជាធ្នាំឫសតបរានរបស់ខ្មែរយើងហើយគាត់ដើរគ្រប់ភូមិហើយភូមិណាក៏គាត់បានបង្រៀនឲ្យចេះ រឿងការរស់ធ្នាមនឹងដែរគេហៅថាអាគមសម្ភយុឬក៏ធ្នាមសំជាមួយនឹងអាគមជាដើមបន្ទាប់ឡើងមកក៏គាត់កបានឲ្យផ្សំធ្នាមជាច្រើនហើយក៏បានលីត្រឡប់មកវិញពេលហ្នឹងក៏គាត់ឲ្យចំណាំធ្នាមនោះឲ្យបានច្បាស់ធ្នាមទាំងអស់នេះឲ្យគឺជាធ្នាមដែលគាត់នឹងបង្រៀនទៅកាន់ខាងលោកគ្រូញាតិនឹងតែចុះតើបង្រៀនលោកគ្រូញាតិចុះប្រសងម្ងអង្គទៀតឲ្យឈ្មោះប្រសងញាប់ហ្នឹងតើគាត់នឹងគង់នៅក្នុងកត់មែនគឺមិនមែនទេ គឺប្រសាងញិបហ្នឹងគឺគាត់បានបង្រៀនប្រសាងមួយអង្គទៀតគឺប្រសាងមូនីហ្នឹងហើយមូនីហ្នឹងក៏คล้ายទៅជាកូនសិស្សរបស់ប្រសាងយ៉ាប់ហ្នឹងដែរដែលគាត់បានវងហាត់បង្រៀនមូនអកុមទៅកាន់ប្រសាងហ្នឹងតែម្ដងដែលគាត់បានបង្រៀនមូនអកុមដើរព្រៃមូនអកុមមហាបាងបាត់មូនអកុមថ្មលមូនអកុមផ្សេងផ្សេងទៀតគឺដូចជាមូនអកុមមហាសង្កាំងអីចឹងទៅគឺឆ្លានទៅក្នុងហ្នឹងមែនទេ ហើយពេលតែគាត់បានបងរៀងរួយរាល់ហើយអស់ណាពេលហ្នឹងគាត់ក៏បានឡើងទៅលើភ្នំដោយខ្លួនគាត់តែម្ដងដែលគាត់ស្វែងតរកថ្នាំមួយយ៉ាងដែលយកមកចាក់នៅលើខ្លួនរបស់យើងហ្នឹងគឺអត់មានថ្នាំប្លែកប្រឡាក់នោះទេដែលគាត់បានចាក់ទៅឲ្យសិស្សរបស់គាត់ហ្នឹងដែលគាត់បានប្រើមុនអាគមមួយដែលគេហៅថាមុនអាគមអពាន់ មុនអាគុំអាពណ៌ហ្នឹងគឺគាត់បានចាក់សាក់ហ្នឹងផ្គួបជាមួយនឹងមុនអាគុំដែលសាក់យកនៅលើខ្លួនហ្នឹងដែលគាត់សាក់ហ្នឹងនៅលើទ្រូងនៅលើស្មានៅលើខ្នងហើយចាក់នេះគឺមិនចាក់ឲ្យតែល្អនោះទេចាក់ហ្នឹងគឺចាក់ជាប់មួយជីវិតតែម្ដងបន្តពីគាត់ចាក់ហ្នឹងគឺគាត់រើសតែថ្ងៃសិលនោះទេគឺគាត់មិនបានចាក់រើសថ្ងៃខែដាច់ទេសម្រាប់ប្រសងណាពេលហ្នឹងគាត់ចាក់រើសតែថ្ងៃសិលគឺគ្រប់12សិលគឺចាក់បងហើយតែម្ដង ហើយណងក៏គាត់បានបង្ហាត់បង្រៀនទៅកាន់ប្រ ස ង់មនីហ្នឹងធ្វើឲ្យប្រ ස ង់មនីហ្នឹងរត់តែខាងពូកាយជាមុនទៀនគឺគាត់និយាយអ្វីក៏គេជឿហើយគាត់ហ្នឹងគឺចេះរੋថ្នាំងអាសត់បរានដូចជាខាងនេះដែរបាទខាងខាងญาតខាងญาតក៏គាត់រੋថ្នាំងដែរបន្ទាប់ពីបានសិក្សាមនអកុមនិងមនអកុមគៀថាហើយនឹងការរੋថ្នាំងមួយកន្លងផុតទៅ ពេលហ្នឹងក៏បានបញ្ចុះអធានចូលទៅក្នុងខ្លួនរបស់សិស្សទាំងពីរអ្នកគាត់ហ្នឹងហើយពេលហ្នឹងសិស្សទាំងពីរហ្នឹងក៏បានកាន់ដ ਾਇ គ្នាហើយក៏បានសន្យាទៅកាន់ប្រសងទាំងពីរអង្គហ្នឹងថានឹងប្រោមុនអង្គមួយនេះនឹងធ្វើឲ្យភូមិស្រុកទាំងអស់គ្នាហ្នឹងគឺសុខសានហើយមានសวัสดิភាពហើយពេលហ្នឹងក៏គាត់បានបញ្ចុះអធានយន់ឲ្យបានចុះបញ្ចុះមាសចូលនៅក្នុងខ្លួន ដោយប្រសាងគឺគាត់ចិត្តស្រាលមែនតេពេលហ្នឹងក៏គាត់បានបញ្ចោះមហាតំនុនទៅឲ្យខាងលោកមនីហ្នឹងហើយការបញ្ចោះហ្នឹងគឺបញ្ចោះព្រមគ្នាតែម្ដងដោយបញ្ចោះមាសចូលទៅក្នុងដាយអ្នកតាំងពីនេះហ្នឹងចាស់ចាំងដែលអោអោណាគាត់តែងតែរៀនមុនដល់គុំហ្នឹងពេលដែលបញ្ចប់ហ្នឹងគឺគាត់តែងតែដាក់មាសចូលនៅក្នុងដាយឬក៏ចូលនៅក្នុងត្រង់របស់គាត់ ហើយគាត់បាននិយាយថាក្រាន់ទៅសោតសោហ្នឹងគឺវាលូនចូលទៅខ្លួនឯងតែម្ដងតែសម្រាប់ប៉ាដែរខ្ញុំបានឃើញផ្ទាល់ហ្នឹងណាគឺមានស្រីម្នាក់ដែលគាត់សាក់មហាតងន់ហើយពេលហ្នឹងក៏គាត់បានបញ្ចុះននដៃរបស់គាត់ហើយពេលហ្នឹងមិនមែនលូនចូលទៅខ្លួនឯងទេគឺលោកគ្រូហ្នឹងគាត់រុញចូលតែបំណោះគឺខូនគាត់រុញចូលហ្មងរុញចូលម្ដងបន្តិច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  តែអ្នកដែលអាចទៅស៊ូបានគឺស៊ូអត់មានសន្លប់ទេតែអ្នកខ្លះទៀតស៊ូមិនបានគឺស៊ូឡើងសន្លប់តែម្ដងគេថាសន្លប់ណាសន្លប់ហើយគឺហើយតែម្ដងអានឹងក៏ចាក់ហ្នឹងបន្ទាប់ពីបានបញ្ចោះអាថាញ់សាក់យន់និងបងរៀនទៅដល់អ្នកទាំងពីរនឹងហើយពេលហ្នឹងអ្នកទាំងពីរគឺបានខ្លាយទៅជាកូនសិស្សលោកគ្រូញ៉ប់និងលោកគ្រូផល ព្រោះដូច្នេះហើយលោកគ្រូញាប់លោកគ្រូផលហ្នឹងក៏គាត់បានគង់នៅក្នុងវត្តហ្នឹងបានរៀងយូរក្រៅបន្តិចដែរហើយព្រះសង្ឃដែលឈ្មោះថាព្រះសង្ឃមនីហ្នឹង គាត់ក៏ខ្លាយទៅជាខាងប្រចាំអតការនៅក្នុងការឡើងតោដោយសារតែគាត់គឺចេះមន្តគុំខ្លាំងបូកកែហើយចេះថ្នាំអាសុតបរានផងដែរដូច្នេះហើយរាល់ពេលដែលថ្ងៃសិលឬក៏ថ្ងៃពេញបោយហ្នឹងក៏តែងតែហៅអ្នកដែលជាប្រសងហ្នឹងដែលជាកូនសងហ្នឹងហៅឡើងទៅភ្នំដើម្បីស្វែងរោគថ្នាំអាសុតបរានដើម្បីយកមកទុកក្រន់ចាយចាយទៅដល់ញាតញោមពុទ្ធបរិស័ទ តែគាត់បានមកអរតនីសលឬក៏ការតែគាត់មកប្រក ேன் ចង្ហាន់ហ្នឹងហើយត្រឡប់មកវិញគឺលោកគ្រូយ៉ាតគាត់នៅតែខ្លាចទៅជាលោកគ្រូត代ទេហើយគាត់ហ្នឹងគឺបានជួយទៅដល់អ្នកភូមិនៅស្រុកគឺច្រើនមែនតែនតែម្ដងហើយតែអ្នកភូមិនៅស្រុកគឺមករស់គាត់គឺគាត់តែងតែជួយទៅកាន់អ្នកភូមិនៅស្រុកដោយគ្មានកិតកំរៃសូម្បីតែ100បើស្ិនជិបងប្អូនគាត់មានចិត្តគាត់ក៏បានជួយឲ្យលុយឲ្យកាក់ទៅកាន់គាត់ហើយលុយដែលគាត់រកបានទាំងអស់ហ្នឹងណា គឺគាត់អត់យកតំណាទេគឺគាត់ទុកក្រន់យកមកកសាងវត្តហ្នឹងតែម្ដងដូច្នេះហើយធ្វើឲ្យវត្តហ្នឹងគឺមានល្បីលន្ទិ៍ពីរិទ្ធអំណាចនិងអ្នកដែលថែរក្សានៅទីនោះហើយបើមានអ្នកណាមួយដែលមានចងឫឈ្មោះនឹងកាត់ មានធម៌ឬក៏មានអវ័យអីផ្សេងផ្សេងគេតែងតែមួយរោគលក្ឫយាធជារឿយរឿយដោយលក្ឫយាហ្នឹងក៏តបានលះបងនៃអាការឧសាងបាបការខំសាងកសលហើយខំសាងអផលបុណ្យដើម្បីកសាងតចិត្តមុតទៀនរីអាយឪពុកឈឿននិងម្ដាយវឿនណាពេលដែលបានឃើញកូនបានកសាងខ្លួនរបៀបនេះហើយខ្ល้ายជាគ្រូមួយដល់ល្អរបៀបនេះគឺគាត់បច្ចិមានមោទនភាពនោះដល់ដល់ ក្នុងស្រុកភូមិរបស់គាត់ពេលគាត់ដើរតាតាមណាគឺតែងតែគេទៅសារតែងតែគេលើកដំកើងគាត់តាំងពីអ្នកប្រដេយប្រពន្ធហ្នឹងគឺជាម្ដាយរបស់លោកគ្រូយាតអញ្ចឹងរឿងហ្នឹងត្រឡប់មកវិញនេះបងប្អូនគឺថាមនុស្សយើងណាពេលដែលខុសវាមិនអាចថាខុសរហូតនោះទេគឺអាចបាទថយក្រោយមកវិញមកដើម្បីធ្វើឲ្យខ្លួនឯងត្រូវវិញដូចជា អរលោកគ្រូយ៉ាអញ្ចឹងលោកគ្រូយ៉ាគាត់រៀនមនអាគមលេងសាយលេងសាយគាត់ប្រើតមនអាគមលេងសាយហើយដសារតែគាត់ហ្នឹងគឺមិនដឹងនៅក្រោយឡើងមកគាត់ប្រហែលជាមានកំនុំជាមួយនឹងប្រសាងដែលមិនដឹងថាប្រសាងហ្នឹងគឺជាប្រសាងអ្នកដែលមានបុនអ្នកដែលចេះមនអាគមខ្លាំងពូកែហ្នឹងជាងខ្លួនមិនដឹងជាប្រហែលរយដងនោះទេគឺគាត់ប្រមាថតែទីននឹងរស់សម្លាប់តែម្ដង តែពេលដែលភាក់ខ្លួនណាគេថាដោយភាក់ខ្លួនដូចជារស់បាន7ថ្ងៃនេះស្랍តែបានសុំគាត់នោះធ្វើជាគ្រូរបស់ខ្លួនតែម្ដងដោយសារតែอาการខំប្រឹងប្រែងនិងការព្យាយាមរបស់គាត់ក៏គាត់បានទៅខ្លាជាកូនសិស្សរបស់លោកគ្រូញ៉ាប់និងលោកគ្រូផលតែម្ដង ហើយពេលហ្នឹងក៏គាត់ទៅដែរលោកគ្រូនឹងគាត់បានលាណាក៏នាំគ្នាធ្វើពិធីបន់មួយរំលឹកនឹកគុណដល់លោកគ្រូញាប់និងលោកគ្រូផលចំនួន7យប់7ថ្ងៃដើម្បីអញ្ជើញប្រសាងហ្នឹងមកសម្ដែងធម៌ទេសនាហើយក៏បានចាក់ចែងពីទីនោះបានទៅបន្ទាប់ពីប្រសាងញាប់និងប្រសាងផលក៏បាននិមន្តជិញ្ជូនពីក្នុងស្រុកភូមិនឹងរួចរាល់មកធ្វើឲ្យក្នុងស្រុកភូមិហ្នឹងគឺគ្មានការ ល្អកកកឲ្យទៀតទេមានតែបងប្អូនទាំងនៅស្រុកភូមិហ្នឹងគឺការស្រឡាញ់គ្នាគឺចាប់ផ្ដើមមកវិញហើយការប្រស្បាយទៀតតងគ្នាហ្នឹងក៏ចាប់ផ្ដើមអណ្ដែតឡើងមកវិញធ្វើឲ្យអ្នកស្រុកអ្នកភូមិទាំងអស់គ្នាហ្នឹងគឺស្រឡាញ់គ្នាលឺពីបងប្អូនទៅទៀតណងហើយបងប្អូនគ្មានអ្វីទេជាការឲ្យស្រឡាញ់គ្នាទៅវិញទៅមកនោះឲ្យតែការស្រឡាញ់គ្នាទៅវិញទៅមកគឺល្អប្រសើរហើយតែកុំស្រឡាញ់គ្នាតែមុខក្រៅខ្នងនយាយដើមគ្នាឲ្យសោះ